តែមុនចូលដល់ប្រធានបទលើកឡើងបន្តិចតាក់ទងទៅនឹងបុគ្គលថ្មិលអត់សាសនាខំវាសនាកន្លងមកបានកំពុងប្រព្រឹត្តនៅអំពើណាខុសច្បាប់យ៉ាងកក្លឿនទោសដែលខំវាសនាមានពិតប្រកបគឺច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជារបស់យើងមានចែងប្រកបមិនមាននរណាណាទៅមូលបង្កាច់កាច់មូលដោយគាត់ថានោះទេទោសរបស់គាត់ដូចជាប្រមាថព្រះមហាក្សត្រតាំងពីដើមមិនមែនម្ដងម្កាលទេណាមិនម្ដងម្កាលទេហើយទោសបៀតបៀនពុទ្ធសាសនាវាចូលបត់មួយមានចេតនាគម្រោងផែនការបំផ្លាញពុទ្ធសាសនាអាហ្នឹងក៏ចូលនៅក្នុងទោសរបស់គាត់មួយណាទោសរបស់គាត់ចំណុចមួយទៀតគឺជាប្រមាថជាសាធារណៈនិងប្រមាថជាតិសាសន៍ខ្មែរទោសរបស់គាត់អំពីបទបង្កអបគមន៍ជាជនបដិវត្តន៍ទោសរបស់គាត់ណាបំបែករដ្ឋចង់បំបែកប្រទេសជាពីរឬបំបែករដ្ឋបទញុះញង់អបគមន៍ណានេះបុគ្គលថ្មិលអត់សាសនាខំវាសនាគឺមានទោសយ៉ាងប្រកបណាក៏ប៉ុន្តែដោយសារគណៈបកប្រជាជនយល់ច្រឡំកន្លងមកគិតមិនដល់យល់ច្រឡំយើងដឹងហើយថាគណៈបកប្រជាជនជាអ្នកកាន់រដ្ឋាភិបាលដូច្នេះហើយទោសរបស់ខំវាសនាមិនត្រូវបានមានការដាក់ទោសទៅតាមផ្លូវច្បាប់ទេហើយក៏គ្មានស្ថាប័នពាក់ព័ន្ធណាអើពើដែរដោយសារតែរដ្ឋាភិបាលគ្រប់គ្រងដោយគណៈបកប្រជាជនគិតថាខំវាសនាអាចជួយបំបែកសម្លេងឆ្នោតពីគណៈបកប្រឆាំងបានអាចថាខំវាសនាមានតម្លៃជួយជេរគណៈបកប្រឆាំងផ្សេងផ្សេងបានតែការពិតគិតទាំងអស់នោះយល់ទាំងអស់នោះខុសហើយពីព្រោះអំពើដែលខំវាសនាធ្វើមិនមែនជាបុគ្គលធ្វើដោយឧបាយនៃប្រាជ្ញានៃបញ្ញាទេគឺធ្វើបែបជាបុគ្គលពីលធ្វើបែបជាមនុស្សបាបសាធ្វើបែបជាមនុស្សមេកន្ទ្រាញកុលសម្ព័ន្ធដែលគិតថាប្រទេសនេះគ្មានច្បាប់គ្មានទម្លាប់ណារហូតឌីលពូជសាសន៍ខ្មែរណាប្រទេសថោកទាបបៀតបៀនពុទ្ធសាសនាណាយើងឃើញភាពអឡារឹករបស់គាត់ចង់ជេរអាណាថាអាណាគ្មានទុកច្បាប់ក្នុងចិត្តណាគ្មានទុកច្បាប់នៅក្នុងចិត្តទេដល់ពេលអំពើដែលពេលលាអាវាសែអំពើបាបសាអំពើជាពីលទាំងអស់នឹងហើយដែលធ្វើឲ្យប៉ះទឹកចិត្តប្រសង់ពុទ្ធបរិស័ទប្រជាពលរដ្ឋទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយដែលអត់មានចំណាត់ការអំពីស្ថាប័នពាក់ព័ន្ធដូច្នេះហើយវាមានផលកត្តាអាក្រក់ប៉ះពាល់ទៅដល់គណៈបកប្រជាជនដែលគ្រប់គ្រងកាន់អំណាចកាន់រដ្ឋាភិបាលអញ្ចឹងចូលដល់ចំណុចនយោបាយគឺខាតសម្លេងឆ្នោតរបស់បកកាន់អំណាចកាន់រដ្ឋាភិបាលណាម្នាក់ម្នាក់នរណាក៏ដឹងគ្រប់គ្នាថាបើគ្មានអ្នកបដោយឲ្យទេអ្នកច្បាប់នឹងមិនបដោយទេក៏បុគ្គលនឹងមិនហ៊ានកក្លឿនប្រមាថតប្រទេសតប្រដាស់ដល់ថ្នាក់នឹងដែរនឹងគេដឹងគ្រប់គ្នាទាំងក្នុងប្រទេសនិងក្រៅប្រទេសវាអត់មានរឿងអីអាចកំបាំងទេ អញ្ចឹងគាត់តែចង់សរុបត្រឡប់ពីការពីម្សិលមិញខ្ញុំកណ្ដាលបាភាពលើកប្រធានបទថាដរាបណាបុគ្គលខំវាសនាមិនត្រូវបានកាត់ទោសតាមផ្លូវច្បាប់ទេដរាបនោះគណៈបកប្រជាជនដែលកាន់រដ្ឋាភិបាលបាននឹងកំពុងបន្តធ្លាក់សម្លេងឆ្នោតជាពិសេសក្នុងឆ្នាំ2018 2017ឃើញហើយគណៈបកប្រឆាំងទទួលបានជាង500ឃុំសង្កាត់នេះជាលទ្ធផលបដោះអាសន្នលទ្ធផលបឋមសំទោសណាអានឹងដោយសារអីដោយសារតែមានផលប៉ះពាល់ណាវាច្រើនជ្រុងក៏ប៉ុន្តែគ្រាន់តែប្រាប់ថាកាលណាទុកបុគ្គលខំវាសនាមិនឲ្យទទួលទោសតាមផ្លូវច្បាប់បកកណ្ដាលនឹងខាតសម្លេងឆ្នោតណាចាប់ពី60ម៉ឺនសម្លេងទៅដល់ជាង1លានសម្លេងណាហើយខំវាសនាមានសម្លេងអ្នកគ្រប់គ្រងតែ10ម៉ឺនទេអញ្ចឹងស្រឡាញ់អា10ម៉ឺនហ្នឹងហើយស្រឡាញ់ទីវាមានពីរទី1សង្ឃឹមថាខំវាសនាអាចទប់ទល់បពប្រឆាំងបានទប់ទល់ស្អីបើវាជេរបាត់ណាបាត់នៃបៀតបៀនប្រសងរហូតគេដឹងចរិតហើយហើយអញ្ចឹងមានតម្លៃអីទៀតទៅជេរនរណាបានអត់មានទេអត់មានជេរពីណាបានទេណាគ្មានតម្លៃទេទុកគឺបានន័យថាស្ថាប័នពាក់ព័ន្ធហ្នឹងកាន់រដ្ឋាភិបាលហ្នឹងហើយនឹងស្ថាប័នពាក់ព័ន្ធបដ ாய் ឲ្យបដ ாய் បានន័យថាយើងអត់គិតគូរប្រទេសជាតិសាសនាបដ ாய் វាប៉ះពាល់អញ្ចឹងខាតស្លឹកស្លឹកឆ្នោតពី60ម៉ឺនទៅ1លានជាងទៅក៏ប៉ុន្តែបើសិនជាចាត់ការបុគ្គលខំវាសនាឲ្យទទួលទោសតាមច្បាប់កាត់ទោសតាមច្បាប់យើងអត់មានបៀតបៀនទៅធ្វើអីគាត់ទេគាត់ខុសប៉ុណ្ណាច្បាប់ប៉ុណ្ណាប៉ុណ្ណឹងបើគាត់មិនខុសមានអីណាមាននរណាទៅវល់ប្រកាច់ទៅធ្វើបាបគាត់អត់មានទេគាត់សាងកម្មខ្លួនគាត់បកខ្លួនគាត់តាណាអញ្ចឹងបើធ្វើទៅស្ថាប័នពាក់ព័ន្ធធ្វើពលរដ្ឋាភិបាលគ្រប់គ្រងដោយគណៈបកប្រជាជននឹងទទួលបានការអបអរសាទរគោរពចងចាំដឹងគុណអំពីប្រជាពលរដ្ឋប្រសពទាំងឡាយនឹងត្រូវកើននៅក្នុងឆាកនយោបាយត្រូវកើនសម្លេងឆ្នោតពី60ម៉ឺនឡើងទៅ1លានជាងនេះក៏នៅករណីធ្វើរឿងបុគ្គលខំវាសនាជួនពីលបាបសាថ្មិលអត់សាសនាខំវាសនានឹងមួយឥឡូវចូលមកដល់ប្រធានបទថ្ងៃនេះប្រធានបទណាថាបថុយបថុយជីវិតរាយការណ៍ជូនដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជានេះជាបញ្ហាស្រុកខ្មែរនេះជាបញ្ហារបស់គណៈបកប្រជាជនកម្ពុជាបើមានការកំណែទម្រង់កន្លែងនេះមួយប្រទេសកម្ពុជានឹងរុងរឿងរីកចម្រើនកែតែចំណុចកន្លែងនឹងមួយទេណាកែតែចំណុចកន្លែងនឹងមួយប្រទេសកម្ពុជានឹងមើលឃើញការរីកចម្រើនកែយ៉ាងម៉េចបានន័យថាការប្រព្រឹត្តនៅអំពើពុករលួយជាប្រព័ន្ធស្រុកខ្មែរហ្នឹងអញ្ចឹងអាត្មាភាពបថុយជីវិតបថុយជីវិតនេះគឺសម្រាប់តែបុគ្គលខិលខូចគេប៉ុនប៉ងធ្វើបាបអាត្មាតែសម្រាប់សម្ដេចតេជោហ៊ុនសែនលោកមានតែអរគុណអាត្មាមានតែអរព្រគុណអាត្មាលោកអត់មានត្រូវចាប់ទោសអូសដំណើរអីជាមួយអាត្មាទេតែបុគ្គលខិលខូចគេថាយើងវាយឆ្នាំងបាយគេគេថាយើងនឹងចេះដឹងច្រើនណាស់គេចង់បិទមាត់យើងសូមចម្រើនពរសម្ដេចថាកន្លងមកកូនចៅធ្វើការឲ្យសម្ដេចទាំងអ្នកនៅចិត្តសម្ដេចទាំងអ្នកនៅថ្នាក់កណ្ដាលយើងបាច់និយាយត្រឹមថ្នាក់ក្រោមទេយើងនិយាយតែត្រឹមចិត្តសម្ដេចហើយនឹងថ្នាក់កណ្ដាលមានការកុហកសម្ដេចច្រើនកុហកសម្ដេចច្រើនហើយរឿងករណីណាដែលមានការអយុត្តិធម៌ឬក៏រឿងនោះអយុត្តិធម៌ដោយសាច់រឿងកើតទៅជាពុករលួយឬក៏កើតជាអីគឺត្រូវមានការលាក់បាំងសម្ដេចគឺក្រុមគេជួយគ្នាជាប្រព័ន្ធពីក្រោមដល់លើពីក្រោមដល់លើក៏ប៉ុន្តែបើសិនជាគ្មានអ្នកនៅចិត្តសម្ដេចបិទបាំងរឿងនឹងទេក៏វាអត់កើតរឿងនឹងដែរអ្នកជុំវិញសម្ដេចនឹងបិទបាំងរឿងនឹងទេក៏អត់មានកើតរឿងនឹងដែរ បើត្រឹមតែថ្នាក់កដាលវារួមខលខូចនេះនិយាយពីបុគ្គលអ្នកល្អច្រើនអ្នកមិនល្អនឹងតិចមន្ត្រីល្អច្រើនមន្ត្រីមិនល្អតិចនិយាយអំពីមន្ត្រីមិនល្អអញ្ចឹងអាត្មាភាពក្នុងនាមទីសង្ឃទីប្រឹក្សាសូមផ្ដល់យោបល់ជូនសម្ដេចថាសម្ដេចអាចកំណែទម្រង់មនុស្សដែលសម្ដេចធ្លាប់ប្រើទាំងអស់ដែលធ្លាប់ឲ្យយកការណាឲ្យយកការឲ្យសម្ដេចរាយការមើលតែសម្ដេចគេប្រើអ្នកណាគេដឹងថាសម្ដេចប្រើអ្នកណាគេទៅស៊ីស៊ូជាមួយអ្នកនឹងត្រូវរើជាមួយអ្នកនឹងទៅយកចិត្តអ្នកនឹងហ្នឹងអញ្ចឹងតើសម្ដេចប្រើមិនឲ្យដឹងហើយអ្នកចាស់អាចប្រើយ៉ាងម៉េចទៀតលើសម្ដេចចាប់ចែងប្រើប៉ុន្តែសម្ដេចគួរតែបង្កើតក្រុមស៊ើបការថ្មីឲ្យការថ្មីរាយការថ្មីដោយសម្ងាត់កុំឲ្យព្យាយាមសម្ដេចធ្វើម៉េចលាក់បាំងឲ្យចិត្តលាក់ការឲ្យបានកុំឲ្យអ្នកណាដឹងហើយតែដឹងហើយគេទៅស៊ីស៊ូជាមួយឲ្យអ្នកនោះមិនផ្ដល់ព័ត៌មានមកទៅជាការសំកលុំទៅវិញសុំកលុំទៅវិញនេះចំណុចនេះណានឹងសូមលើកមកហើយអាត្មាដូចជាពាក់មេដៃពាក់អីនេះបានន័យថាយកភាពតាក់ទាញទេអត់មានអីទេយកភាពតាក់ទាញបានន័យថាខ្ញុំកាលណាអាត្មាភាពអ្នកនិយាយរឿងសង្គមហ្នឹងនិយាយរឿងហ្នឹងបានន័យថាអ្នកមានបទពិសោធន៍ដែរអ្នកមានគុណសម្បត្តិដែរណាអ្នកចេះដឹងដែរណាបានជាដាក់អានឹងឲ្យដឹងថារបស់ហ្នឹងវាមិនមែនជាតែបានមកទេណាអញ្ចឹងដើម្បីឲ្យមានទម្ងន់ក្នុងការនិយាយឲ្យអ្នកស្ដាប់ដែលអត់ស្គាល់អ្នកដែលស្គាល់ហើយអត់អីទេតែអ្នកដែលមិនស្គាល់ពិភពលោកខ្មែរអ្នកដែលមិនទាន់ស្គាល់ឲ្យគេដឹងឲ្យគេចាប់អារម្មណ៍ថាអ្នកនិយាយមិនមែនពួកនយោបាយស៊ីឈ្នួលមិនមែននៅក្នុងបកណាមួយដើរទៅជេរគេជេរឯងនាំគ្នាជេរគ្នាលាបពណ៌គ្នាកាច់គ្នាទៅទេគឺឯករាជ្យកើតចេញអំពីសុឆន្ទៈផ្ទាល់ខ្លួនលើកឡើងមិនចេញពីនិន្នាការគណៈបកនយោបាយមួយណាឡើយសូមជ្រាបអញ្ចឹងណាអញ្ចឹងបានជាឃើញណៅដាក់មេដៃដាក់អីហ្នឹងមិនអ៊ូទេណាសូមស្ដាប់សូមស្វែងយល់អញ្ចឹងចំណុចដែលសម្ដេចកែប្រែសម្ដេចរៀបចំរឿងអន្តរាគមន៍សំខាន់បំផុតគឺអន្តរាគមន៍មួយក៏ប៉ះពាល់ដែរប៉ះពាល់ច្រើនអន្តរាគមន៍ផ្លូវត្រូវអត់អីអន្តរាគមន៍អារឿងខុសប្រែធ្វើជាត្រូវបានន័យថាបាត់ដៃខ្នងដៃពីខ្មៅទៅសពីសទៅខ្មៅអាហ្នឹងហើយដែលធ្វើឲ្យប្រទេសយើងទៅមូលច្បោកច្បល់ណាធ្វើឲ្យប្រទេសទាំងមូលហ្នឹងច្បោកច្បល់អញ្ចឹងសម្ដេចចង់ដឹងថាតើគេគោរពសម្ដេចអត់គេធ្វើខ្លាចសម្ដេចទៅនៅមុខទេប៉ុន្តែក្រោយខ្នងគេមិនដែលខ្លាចសម្ដេចទេពួកគេដឹងថាអាងអីសុំទោសទៅបើមានការធ្វើអីខុសជ្រុលជ្រុះទៅក៏សម្ដេចមិនធ្វើអីដែរពីព្រោះវប្បធម៌របស់គណៈបកប្រជាជនអត់ដែលចោលគ្នាទេធ្វើខុសត្រូវយ៉ាងណាណែនាំអប់រំដូរយកទីកន្លែងផ្សេងអប់រំដូរទៅកាន់កន្លែងផ្សេងគេស្គាល់វប្បធម៌របស់សម្ដេចវប្បធម៌របស់គណៈបកប្រជាជនអញ្ចឹងគេអត់មានសូវខ្លាចសម្ដេចទេធ្វើខ្លាចទៅមុខគោរពសម្ដេចខ្លាចខ្លាចតែការពិតអត់គេខ្លាចសម្ដេចទេណាហើយអ្នកដែលមានគូមាននឹងគូបានដែរយើងសឡឹងមើលអ្នកក្រជាងគាត់នឹងយកទៅណាឲ្យគាត់ប្រឹងយកទៅណាទៀតអានឹងកាលណាស៊ីមិនចេះគិតវាបែកពោះដល់បែកពោះវាអត់ទាំងអស់គ្នាវាប៉ះពាល់ដល់ទាំងសម្ដេចទៅដល់គណៈបកប្រជាជនទាំងមូលភាសាសាមញ្ញគេហៅថាស៊ីមិនចេះគិត ស៊ីចេះគិតបែកពោះទៅណាទៀតបណ្ឌិតនឹងម្នាក់ម្នាក់ហើយណាអញ្ចឹងគួរតែលះខ្លះនៅតែរើបានបន្តទៀតតើចំណូលនៅតែមាននៅតែរើបានតើក៏ប៉ុន្តែតម្លាក់បថយខ្លះទៅសង្គមនឹងបរិបត្តិសង្គមវាផ្លាស់ប្ដូរហើយប្រជាពលរដ្ឋគេចេះដឹងគេយល់ហើយហើយយើងប៉ុណ្្នឹងហើយគួរជួយចូលរួមអភិវឌ្ឍប្រទេសជាតិឲ្យវាល្អជាងនឹងប្រសើរជាងនឹងថែមទៀតណែអាហ្នឹងណានឹងគួរតែគិតទាំងអស់គ្នាហើយបើសម្ដេចឲ្យបដ ாய் ឲ្យពួកមន្ត្រីខលខូចខ្លះជាបុគ្គលមន្ត្រីហ្នឹងនៅប្រព្រឹត្តតទៅនឹងទៀតវាប៉ះពាល់ដល់រដ្ឋាភិបាលទាំងមូលប៉ះពាល់គណៈបកប្រជាជនមានសម្ដេចជាអ្នកជាប្រធានគណៈបកជាពុកជាអ្នកដឹកនាំប៉ះពាល់យើងអត់មានធ្វើតឹងសម្ដេចធ្វើអញ្ចេះតាមយោបល់របស់អាត្មាសម្ដេចដាក់តែរឿងអន្តរាគមន៍មួយបានសម្ដេចថាបើអន្តរាគមន៍អ្នកណាអន្តរាគមន៍ត្រូវរាយការណ៍គ្រប់ក្រសួងទាំងអស់ណាគ្រប់ក្រសួងទាំងអស់អន្តរាគមន៍រាយការណ៍ណាមកតាមខេត្តទាំងអស់ណាសាលាខេត្តទាំងអស់អ្នកណាអន្តរាគមន៍ត្រូវរាយការណ៍ឲ្យរៀបចំមួយខេត្តឲ្យដាច់ខេត្តមួយមួយក្រសួងមួយមួយឲ្យដាច់មួយមួយបែរថាបើបុគ្គលណាមិនរាយការណ៍អន្តរាគមន៍នោះទោះបីផ្លូវខុសក៏ដោយផ្លូវត្រូវក៏ដោយកុំថាដល់ផ្លូវខុសសំបីរឿងត្រូវក៏ដោយបើអន្តរាគមន៍អត់មានការរាយការណ៍ស្មើនឹងល្មើសច្បាប់ល្មើសច្បាប់បាក់អានឹងដកចោលដៃនឹងគូតែចាត់វិធានការអានឹងហេតុអីសម្ដេចស្រួលគ្រប់គ្រងកាលណារាយការណ៍សម្ដេចស្រួលគ្រប់គ្រងអត់បែរស្រួលគ្រប់គ្រងហ្មងឧមាក្រសួងណាមួយឧទាហរណ៍ថាឧទាហរណ៍ចុះថានៅក្នុងក្រសួងអីឡើយណាឧទាហរណ៍ក្នុងក្រសួងណាមួយចុះឧទាហរណ៍ថានៅក្នុងក្រសួងវប្បធម៌ឧទាហរណ៍ចឹងអញ្ចឹងរឿងក្នុងក្រសួងហ្នឹងមានអ្នកអន្តរាគមន៍ជួយរឿងអីព្រោះរឿងត្រូវការដោះស្រាយតាមច្បាប់ប្រទេសមានច្បាប់ខ្មែរមានច្បាប់រដ្ឋធម្មនុញ្ញគ្រប់គ្រាន់ហើយច្បាប់អីក៏មានដែរដោះតាមច្បាប់ទៅក៏ប៉ុន្តែស្រុកខ្មែរទម្លាប់តែវ៉ាប់ឡើងមានរឿងទាញទូរស័ព្ទមកដាច់មើលទាញទូរស័ព្ទហ៎អូទាញទូរស័ព្ទមកណាស្វែងរកគ្នាមើលវប្បធម៌គឺអញ្ចឹងរកបងប្អូនប្រហែលប្រាប់គ្នាអស់តើច្បាប់នៅឯណាច្បាប់នៅឯណាអញ្ចឹងអូខេអ្នកឯងធ្វើអន្តរាគមន៍បានក៏ប៉ុន្តែពេលអន្តរាគមន៍ត្រូវសុំត្រូវរាយការណ៍អ្នកឯងអន្តរាគមន៍យ៉ាងម៉េចទៅប៉ុន្តែឲ្យតែរាយការណ៍ទៅបានណាឲ្យរាយការណ៍ចូលគ្រប់ចូលលីសចូលបញ្ជីដែលសម្ដេចទុកទាំងអស់តែអន្តរាគមន៍ទៅខុសអីអត់ខ្វល់ទេឯងពេញតែអ្នកណាដែលនៅពីក្រោយរឿងនឹងអន្តរាគមន៍ត្រូវរាយការណ៍កុំធ្វើដែលអត់ដឹងមុខដឹងមាត់ដល់អញ្ចឹងអាពីសទៅខ្មៅអាពីខ្មៅទៅសហើយសម្ដេចមានបានអីបដោយឲ្យគេធ្វើតាមចិត្តឲ្យអ្នកនងធ្វើទៅវាប៉ះពាល់ការងាររួមប៉ះពាល់ដល់បកសម្ដេចប៉ះពាល់ដល់សម្ដេចកាន់រដ្ឋាភិបាលអត់បានទេកន្លែងនឹងមួយដឹងថាគេគោរពសម្ដេចអត់ហើយអ្នកអន្តរាគមន៍នឹងមុននឹងអន្តរាគមន៍គិតឲ្យស្រេចរឿងនឹងត្រូវអត់អញគូលោកដៃប៉ុណ្ណាជួយប៉ុណ្ណារឿងខុសហើយជួយសម្រួលមកល្មមមិនមែនខុសយកតែត្រូវទេណាក៏ប៉ុន្តែកន្លងមកនៅស្រុកខ្មែរនឹងវាមានអាខុសយកជាត្រូវហ្មងខុសទាំងស្រុងយកត្រូវមកវិញហ្មងណាអញ្ចឹងណាអញ្ចឹងបើសម្ដេចរៀបចំកន្លែងនឹងមួយអ្នកអន្តរាគមន៍នឹងគឺគិតហើយបើប្រាប់អញ្ចឹងអានេះជាផ្ទៃក្នុងរបស់បកបើសិនជាអ្នកណាអត់សម្ដែងការស្មោះត្រង់ទេហ៊ានអន្តរាគមន៍ដោយអត់បានរាយការណ៍ចូលនៅក្នុងលីសរបស់សម្ដេចនៅក្នុងគ្រូបរបស់សម្ដេចរៀបចំទុកទេអានឹងគឺមិនស្មោះត្រង់ចំពោះបកមិនស្មោះត្រង់ជាមួយថ្នាក់ដឹកនាំហើយមិននិយាយការងាររដ្ឋាភិបាលនិយាយការងារបកប៉ុន្តែធម្មតាមន្ត្រីរដ្ឋាភិបាលតែងតាំងដោយបកវាជាប់នៅក្នុងមន្ត្រីរាជការដែរប៉ុន្តែតែងតាំងដោយបកអញ្ចឹងហើយបានជាអាត្មាប្រើពាក្យថាមន្ត្រី បញ្ហាមន្ត្រីហ្នឹងមន្ត្រីរាជការហ្នឹងអានឹងសូមមានតែគាត់មួយនឹងបាក់ជេរខ្លាំងមិនមែនបាក់ LDP ទេគឺអ្នកគ្រប់គ្រងបាក់ប្រឆាំងមួយចំនួនងាប់ហាបើថាល្ងងទេកុំចូលមកហ្នឹងហើយគេថាអ្នកដែលជេរខ្លាំងមិនមែនបាក់ LDP ទេបែរទំចេញពីព្រៃមកហើយក៏ទំងើពីនរកមកហើយទំងើពីប្រែតមកបើសិនជាព្រាយអសូរកាយនៅរស់នៅលើផែនដីហ្នឹងក៏វាដឹងដែរគេទៅទំងើពីដីមកចេញពីព្រៃមកថាព្រៃល្មមល្មមហ្នឹងក៏ដឹងដែរហើយមិនដឹងថាព្រៃកន្លែងណាចូលមកនិយាយការពារណកឃើញអាណាពួកអាស្អីយុវជននាងជួបប្តឹងយុវជនអាអាស្អីអាជួបអាជួបរើរឿងមិនខ្ជិលនិយាយឈ្មោះវាអាជួបរើរឿងអាសង្កើមសង្វិតហើយនាងជួបប្តឹងគេចាប់ផ្ដើមក្រុមគ្នាគេនេះគេចាប់ផ្ដើមចង់ចូលមួយខំវាសនានៅសុកសុកអាថោកកន្លងមកហើយចង់ថោកតទៅទៀតណាស្មានទៅនឹងទៅកើតទេស្មាននោះអត់ស្គាល់នយោបាយសោះហ្មងសង្ឃឹមថាវិខំវាសនានឹងគេទុកឲ្យរហូតអីប្រទេសមួយទាំងមូលគ្មានច្បាប់គ្មានទម្លាប់ឲ្យទុកអីចឹងអីអញ្ចឹងទៅប្រឹងទៅប្រឡាក់ទៅអីបើថាខំវាសនាវាប្រឡាក់ហើយណាប្រឡាក់លេមួកហើយនាំគ្នាទៅប្រឡាក់អាខ្លួនឯងប្រឡាក់ខ្លះហើយចង់ប្រឡាក់ថែមទៀតយ៉ាប់មែនមានដឹងខ្យល់អីអាណាខ្ជិលនិយាយឈ្មោះទៀតណាឲ្យទៅមកសិនទៅចាំមើលដល់ពេលនេះចាំដាក់មកម្ដងធ្វើអ្វីឲ្យប្រយោជន៍ដល់សង្គមធ្លាប់រិះគន់រឿងសង្គមទោះបីយើងចូលក្នុងបក្សណាក៏ដោយដូចនាងជួបប្តឹងអញ្ចឹងទោះបីយើងចូលក្នុងបក្សនឹងក៏ដោយអាភាពអវិជ្ជមានក្នុងសង្គមយើងនៅតែនិយាយដែរអានឹងមានប្រយោជន៍ប្អូនស្រីគឺជាមនុស្សមានប្រយោជន៍បំផុតណាប៉ុន្តែអាចចូលទៅហើយហើយអើហើយអើដូចគេអានឹងគឺថោកទាបបំផុតអានឹងដាក់ខ្លះចេញក្រៅប្រធានបទបើចេញមានប្រយោជន៍គេដាក់បើចេញអត់ប្រយោជន៍គេមិននិយាយទេណាហើយក៏គេមិនចេញហួសហេតុពេកដែរប៉ុន្តែចេញខ្លះឲ្យវាឱកាសហ្នឹងពេលហ្នឹងឬស្ដាប់ច្រើនគេចង់ស្ដាប់ប្រធានបទហ្នឹងអូមកថ្ងៃក្រោយយើងចង់ដាក់ប្រធានបទនោះមិនអ្នកកំពុងចូលស្ដាប់អ្នកខ្លះគេស្ពេញចិត្តប្រធានបទហ្នឹងគេមិនបានស្ដាប់អញ្ចឹងទោះយើងបញ្ចេញបញ្ចូលខ្លះឲ្យអ្នកដែលពេញចិត្តប្រធានបទហ្នឹងគាត់អត់មានពេលទៅស្ដាប់ប្រធានបទផ្សេងទេគាត់បានស្ដាប់ប្រធានបទហ្នឹងយល់ទេអាហ្នឹងគេហៅបញ្ជ្រាបចូលខ្លះអរគុណហើយដែលជួយរំលឹករឿងការនិយាយការប្រើគូក្បាលវាមិនធម្មតាទេយើងគិតឃើញឲ្យច្រើនជ្រុងរឿងតែមួយតែគេឃើញច្រើនបែកចេញជាច្រើនរឿងអញ្ចឹងត្រឡប់មកវិញតាក់ទងដល់ការរាយការណ៍ជូនសម្ដេចតេជោការផ្ដល់យោបល់ហ្នឹងថាសម្ដេចរៀបចំផ្ទៃក្នុងបក្សតែរឿងមួយហ្នឹងស្រុកខ្មែរស្ងាត់ហើយធ្វើតែរឿងមួយហ្នឹងបាទស្ងាត់ហើយណាអត់មានរឿងអីតឹងអត់មានតែរឿងអីធ្វើបាបមន្ត្រីណាអត់មានរឿងអីធ្វើបាបកូនចៅរបស់សម្ដេចអត់មានទេអត់មានទេអឹងធ្វើបាបកូនចៅស្មោះត្រង់អីមន្ត្រីបក្សអីអត់មានទេកាលណាធ្វើអញ្ចឹងទៅមន្ត្រីនឹងដឹងខ្លួនឯងធ្វើអញ្ចឹងសបញ្ជាក់ថាតើមន្ត្រីរបស់សម្ដេចនេះនៅក្នុងជួរគណៈបក្សប្រជាជនដែលបានតែងតាំងគាត់ជាមន្ត្រីរាជការបម្រើរាស្ត្រនេះណាដែលផ្ដើមចេញពីការតែងតាំងនៃគណៈបក្សប្រជាជននេះតើគេគោរពសម្ដេចអត់គោរពសម្ដេចអត់សម្ដេចធ្វើតែរឿងនឹងមួយដឹងថាតើមន្ត្រីរាជការប៉ុន្មានដែលគោរពសម្ដេចប៉ុន្មានដែលមិនទុកសម្ដេចក្នុងចិត្តដឹងហើយ ងាយចឹងហ្មងធ្វើថាងាយណាស់អត់មានបាក់ធ្វើរឿងនឹងមួយដឹងហ្មងពិសោធន៍ដឹងហ្មងអន្តរាគមអត់ទៅក៏ប៉ុន្តែសូមឲ្យរាយការណ៍ចូលនៅក្នុងលីសរបស់សម្ដេចនៅក្នុងគ្រូរបស់សម្ដេចណាបាននេះទៅតាមក្រសួងមួយមួយចង់អន្តរាគមរឿងក្នុងក្រសួងហ្នឹងចង់អន្តរាគមរឿងទៅក្រៅក្រសួងក៏ដោយបាននេះទៅឆ្លងស៊ុបឧទាហរណ៍ទៅក្រសួងមហាផ្ទៃអន្តរាគមមកណាក្រសួងអឺទៅខាងក្រសួងការពារជាតិទៅឬក្រសួងការពារជាតិអន្តរាគមមកអឺសាលារាជធានីឬក៏អឺក្រសួងយុត្តិធម៌អន្តរាគមទៅមកខេត្តកដាលអន្តរាគមទៅខេត្តកំពង់ស្ពឺអន្តរាគមទៅខេត្តក្រសួងណាមួយមន្ត្រីនៅជួរតំណែងនៅកាន់ក្រសួងណាមួយអន្តរាគមទៅខេត្តសៀមរាបបាត់ដំបងបន្ទាយមានជ័យ24 25ខេត្តក្រុងនិយាយរួមរឿងដែលអន្តរាគមអន្តរាគមពេញមុខបានអត់មានអីទេឲ្យគាត់អន្តរាគមទៅរឿងអីផ្សេងប៉ុន្តែត្រូវរាយការណ៍ថានេះមន្ត្រីនេះបានអន្តរាគមក្នុងករណីនេះអញ្ចឹងធ្វើឲ្យមានទៀងទាត់នេះមន្ត្រីនេះគាត់ដឹងថាគាត់ធ្វើហ្នឹងណាគាត់យកភាពទទួលខុសត្រូវគាត់ទៅដែរវាចូលក្នុងលីសរបស់សម្ដេចវាចូលក្នុងលីសណាបានន័យថាគាត់គេដឹងគាត់អញ្ចឹងពេលដែលគាត់ទៅធ្វើមិនមែនគាត់ធ្វើទាំងបំពេញទេគាត់គិតតើគាត់អាចជួយបិណ្ឌប៉ុណ្ណាព្រោះមโนសញ្ចេតនាបងប្អូនរាប់អានមិត្តភ័ក្តិម្នាក់ខ្លះការពឹងពើរើឲ្យគេដាក់ស្រោមសម្បត្តិអីខ្លះក៏ដាក់ទៅនៅតែទទួលនៅតែធ្វើបានសម្ដេចអត់ធ្វើបាបកូនចៅទេអត់មានថាភាពណាតឹងហីលែងឲ្យកូនចៅរស៊ីមានបានអីអត់មានទេគាត់ថាថាយើងរំលឹករំលឹកមន្ត្រីនឹងថាធ្វើអីឲ្យចេះគិតសម្ដែងភាពស្មោះត្រង់តែរឿងមួយហ្នឹងគឺប្រទេសកម្ពុជាល្អហ្មងធ្វើតែរឿងមួយហ្នឹងហើយដឹងថាគេគោរពសម្ដេចអត់មន្ត្រីរបស់សម្ដេចគោរពអត់បើតាមមកកន្លងមកអត់មានគោរពសម្ដេចទេគោរពទៅនៅមុខខ្លាចសលូនសំពះជាងជាងលោកទៅទៀតនោះជាងកូនសិស្សវត្តហើយសគាជវត្តទៀតនោះសំពះបាទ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 សម្ដេចបាទបាទបាទសម្ដេចខ្លះមិនហ៊ានអង្គុយកៅអីជាមួយផងមិនហ៊ានអង្គុយកៅអីផងសិតចិត្តអង្គុយក្រោមក៏មានដែរណាសំបីតាអ្នកបួសក៏អញ្ចឹងដែរសម្ដេចសម្ដេចមិនដឹងឥឡូវអាត្មានិយាយពីអ្នកបួសវិញសំបីតាអ្នកនៅបំរើការជុំវិញសម្ដេចហ្នឹងណាអ្នកលើកទឹកតែសម្ដេចចុងភៅសម្ដេចហ្នឹងក៏អ្នកបួសដដើមគ្នាយកធ្វើជាគិញសម្ងាត់របស់អ្នកបួសដែរសម្ដេចដឹងរឿងហ្នឹងទេសំបីចុងភៅរបស់សម្ដេចសំបីអ្នកលើកទឹកតែឲ្យសម្ដេចជុំវិញហ្នឹងអ្នកបួសជាសង្ឃសោះហ្នឹងទៅយកចិត្តទៅយកចិត្តអ្នកមួយទៅទៅយកចិត្តអ្នកលើកអ្នកចុងភៅអ្នកមួយទៅយកចិត្តអ្នកមើលចៅអ្នកមួយទៅទៅយកចិត្តឧទាហរណ៍អញ្ចឹងសម្ដេចឧទាហរណ៍អីចុះណាអ្នកមួយទៅទៅយកចិត្តអ្នកលើកទឹកតែមនុស្សបំរើនៅក្នុងផ្ទះសម្ដេចហ្នឹងក៏អ្នកបួសហ្នឹងអ្នកបួសជាសង្ឃហ្នឹងណាទៅយកចិត្តត្រូវមួយមួយហើយពេលសម្ដេចមិនសប្បាយចិត្តខឹងរឿងអីគេរាយការណ៍ទៅមេរបស់គេមេអ្នកបួសហ្នឹងណារៀងរៀងខ្លួនគេទៅរាយការណ៍ណែឥឡូវមិនដាច់ចេះអត់សប្បាយប្រតិទេណាដាច់ដឹងទេមិនត្រឹមតែអាណាចក្រទេពុទ្ធចក្រហ្នឹងក៏ទៅសុំកលុំដល់ផ្ទះសម្ដេចនោះមិនមែនក្រៅផ្ទះសម្ដេចទេទៅសុំកលុំដល់ផ្ទះសម្ដេចនោះក្នុងផ្ទះសម្ដេចនោះអាហ្នឹងថ្មនិយាយត្រង់នឹងនិយាយនឹងមិនដាច់ជួនកាលមិនដាច់អត់ចាប់អារម្មណ៍រឿងហ្នឹងអាហ្នឹងនិយាយពីអ្នកបួសផងលោកសង្ឃផងដែលលោកសង្ឃតនៈបណ្ណាអាត្មាមិនដឹងមិនដាច់គិតមើលទេលោកសង្ឃតនៈបណ្ណាអាចទៅតំណាក់តំណើងជាមួយនឹងអ្នកលើកទឹកតែសម្ដេចបានលោកសង្ឃបណ្ណាអាចតំណាក់តំណើងជាមួយចុងភៅសម្ដេចបានលោកសង្ឃបណ្ណាតំណាក់តំណើងជាមួយអ្នកបម្រើការងារក្នុងផ្ទះសម្ដេចនឹងបានហ្នឹងមិនដាច់មិនដាច់មិនដាច់វិភាគមើលដែរអញ្ចឹងបើសម្ដេចរៀបប្រព័ន្ធហ្នឹងល្អហ្មងសម្ដេចហើយអន្តរាគមរឿងខ្លះសម្ដេចមានដឹងឯណាគឺ ពឺតហ្មងអាងឲ្យមានអំណាចហើយដល់ពេលហើយធ្លាក់ទៅចំរាសសម្ដេចអើយពេលជួបរឿងអយុត្តិធម៌អ្នកណាមិនឈឺចាប់សម្ដេចអ្នកណាមិនឈឺចាប់សម្ដេចណាឈឺចាប់ណាគ្រូសានឹងឈឺចាប់មួយដើរនិយាយបងប្អូននេះតតគ្នាគ្រូសានឹងមានមិត្តភ័ក្តិនេះនិយាយតតគ្នានេះឈឺចាប់ណាស់ដល់អញ្ចឹងស្អប់ស្អប់ហើយមិនស្អប់ណាស្អប់សម្ដេចទៅទៀតណាហើយសម្ដេចមានទៅធ្វើអីពួកមន្ត្រីហ្នឹងណាសម្ដេចមានធ្វើអីសម្ដេចមានដឹងអីមន្ត្រីហ្នឹងអាហ្នឹងអាត្មាលើកយោបល់ហ្នឹងសម្ដេចធ្វើតែរឿងនឹងមួយស្រុកខែស្អាតហើយអត់មានថាធ្វើបាបមន្ត្រីអត់មានទេគ្មានសោះណាអ្នកណាគាត់ថាសម្រួលមន្ត្រីយើងរឿងខុសកុំកុំកុំអន្តរាគមធ្វើជាត្រូវបានន័យថាកុំយកខ្មៅជាសបើថារឿងនឹងខុសអន្តរាគមឲ្យគេជួយសម្រួលវាសម្រាលបន្តិចឧទាហរណ៍ថានឹងខុសហើយតែអន្តរាគមឲ្យវាសម្រាលមានអីខុសមិនដាច់មនោចេតនាច្បាប់ក៏មានមនោចេតនាដែរច្បាប់មានបញ្ហាអីណាគេទៅពឹងពើរើរឿងនឹងត្រូវទេតែគេជូនស្រោមសម្បត្តិជូនអីខ្លះបើនិយាយពីច្បាប់អានឹងគេថាចូលពុកអលួយដែរវាកងស្យងអាហ្នឹងគេយើងបើយើងចាត់មកយើងចាត់ទុកថាកងស្យងទៅព្រោះមានណាក៏ចង់ឲ្យល្អដែរវាមិនចង់ឲ្យពុកអលួយឲ្យស្អាតស្អំក៏ប៉ុន្តែយើងពួតខ្លាំងពេកវាបាក់បន្តិចម្ដងតិចម្ដងទៅពួតខ្លាំងពេកវាបាក់អញ្ចឹងសង្ឃឹមថាណោះអ្នកស្នេហាជាតិណោះមើមមើមទៅយើងគិតផងហើយអ្នកខ្លះស្រែកតែស្នេហាជាតិស្នេហាជាតិក៏មិនទាន់ប្រកាសដែរណាចងលុយការជពាក់គេយកមកធ្វើតោយកតំណាងរាស្ត្រក៏មានដែរដល់ជាប់វិញវាបូមខ្លះហើយកុំចិត្តថាអានឹងដោយបុគ្គលទេណាមិននិយាយទាំងអស់ទេដោយខ្លួនឯងវាមិនទាន់បានកាន់កលែងខ្លាញ់ហ្នឹងមិនទាន់ថាស្រូវមន់ទៅវានៅស្រូវស៊ីស្រូវខ្លះហើយវាមិនខានអាហ្នឹងអាត្មាថាឲ្យខ្លះឲ្យចេះគិតជួនកាលទៅបើមិនចឹងអាត្មានិយាយប៉ុណ្្នឹងហើយជួនកាលទៅគិតចង់ឲ្យល្អជាងនឹងទៀតអាអ្នកខ្លះនិយាយល្អល្អម៉ែវាវាមិនគិតផងស្ដីឲ្យម៉ែវាដូចឆ្កែអញ្ចឹងទៅដើមដីម៉ែវាទៅដើមអីទៅទៀតទៅដើមគេជន់ក្បាលបងប្អូនទៅទៀតហើយនិយាយវាសិតស្នេហាជាតិប្រពន្ធវាវាមិនដែលនាំចូលពិធីជប់លៀងវាយកតែស្រីចូលជប់លៀងហ្នឹងហើយនិយាយហាឡើងបាត់មកស្នេហាជាតិអានឹងនិយាយបុគ្គលបុគ្គលខ្លះអត់មាននិយាយជារួមទេអត់និយាយជាបាក់ណាមិនល្អអត់ទេតែនិយាយថាបុគ្គលបាក់ណាក៏ដោយក៏វាមានបុគ្គលខូចដែរស្ថាប័នអ្នកបួសក៏ដោយក៏មានបុគ្គលខូចដែរណាអានឹងឲ្យសម្ដេចរៀបអប្រព័ន្ធនឹងមួយទៅទី1សម្ដេចអ្នកដែលធ្លាប់ប្រើការពីមុនហើយអាចឲ្យប្រើការរបៀបមិនទៀតប្រើទៀតក៏សម្ដេចទុកប្រើទៀតក៏ប៉ុន្តែយ៉ាងណាសម្ដេចត្រូវបង្កើតក្រុមការងារថ្មីអ្នកស៊ើបការរបស់សម្ដេចឲ្យការរាយការណ៍ថ្មីមានលំបាកទេមួយខេត្តមួយស្រុកសម្ដេចដាក់តែមួយបានណាមួយស្រុកមានចំណាយប្រាក់ប្រមាណទេមួយស្រុករាយការណ៍តែមួយមួយស្រុកកាន់រឿងអស់ណាហើយសម្ដេចធ្វើម៉េចកុំឲ្យគេដឹងណាសម្ដេចធ្វើម៉េចកុំឲ្យមន្ត្រីផ្សេងផ្សេងដឹងថានៅនឹងអ្នកជាអ្នករាយការណ៍បើដឹងហើយគេទៅចាក់ជែកចាក់ស្ករជាមួយអ្នកនឹងសម្ដេចលែងបានព័ត៌មានពិតហើយបានខ្លះអត់ខ្លះដបោបានខ្លះអត់ខ្លះយូរទៅស្ទើរតែអត់បានព័ត៌មានពិតដែរពួកគេចាក់ជែកចាក់ស្ករត្រូវហើយហ្នឹងណានេះដល់អញ្ចឹងមានអីសម្ដេចចង់ដឹងអីសិតតែព័ត៌មានคล้ายៗមានអីគេត្រូវរើគ្នាហើយហ្នឹងអញ្ចឹងអាកន្លែងនឹងមួយគឺសម្ដេចកុំឲ្យដឹងកុំឲ្យមន្ត្រីណាដឹងថាអ្នកនេះជាកូនជាអ្នករាយការណ៍ឲ្យសម្ដេចអាហ្នឹងកុំឲ្យដឹងថាតំណាក់តំណងចិត្តស្និទ្ធជាមួយតកូលហ៊ុនសូម្បីអាដាមហ៊ុនម៉ាណែតហ៊ុនម៉ាណិតហ៊ុនម៉ាណីក៏ដោយកុំឲ្យដឹងនិយាយរួមទល់សម្ដេចប្រើមនុស្សអ្នករាយការណ៍ស៊ើបការកុំឲ្យដឹងស្ងាត់ហើយតែដឹងហើយទៅចាក់ជែកចាក់ស្ករត្រូវហើយទៅហើយអូម៉ាថានឹងរាយការណ៍ហ្នឹងសូម្បីចវាយខេតក៏ទៅចាក់ជែកចាក់ស្ករជាមួយនៅនឹងដែរមន្ត្រីផ្សេងផ្សេងក៏ទៅចាក់ជែកចាក់ស្ករជាមួយនៅនឹងដែរធំជាងអ្នកនឹងក៏ដោយ ព្រោះអ្នកនេះជាអ្នករាយការណ៍ណាគេទៅបិទមាត់គេយកស្រោមសមុទ្របិទមាត់ទៀតពុមិនយកដៃបិទទេយកដៃបិទទេយកដាក់ទៅស្រោមសមុទ្របិទទៀតបាត់ហើយមាត់នោះអត់មានធ្វើបាបមន្ត្រីសម្ដេចទេចាប់ដើមសម្ដេចបង្កើតមកថាវប្បធម៌អន្តរាគមណាគឺត្រូវតែមានចូលនៅក្នុងបញ្ជីហើយអត់មានបាក់គ្រប់គ្រងអីក្រសួងមួយមួយមួយខេត្តមួយខេត្តមានលីសហ្នឹងមិនដាច់ដឹងរឿងរាល់ថ្ងៃរឿងអីកណ្ដាលអន្តរាគមវាយឈ្មោះចូលទៅនេះអាដាមនេះអន្តរាគមឬគ្រោះថ្នាក់ចរាចរណ៍អាដាមនេះអន្តរាគមណារឿងដីធ្លីអាដាមនេះអន្តរាគមរឿងវិវាទទាស់ទែងគ្នាអាដាមនេះអន្តរាគមរឿងឃាតកម្មហើយបើយើងធ្វើខ្លាចអីអ្នកអន្តរាគមខ្លាចអីយើងហ៊ានធ្វើហ៊ានស៊ីហ៊ានសងហេតុអីយើងខ្លាចហើយដល់ពេលអត់ដឹងហេតុផលអញ្ចឹងនៅពីក្រៅសម្ងាត់អូធ្វើអីក៏តាមចិត្តដែរសជាខ្មៅដល់ពេលអញ្ចឹងវាកើតរឿងអយុត្តិធម៌រាខឹងណាស់ញាតិសម្ដេចអ្នកណាក៏ដោយឈឺចាប់ណាស់រឿងសខ្លាចជាខ្មៅបើរឿងនេះវាខុសត្រូវអែបគ្នាមិនសូវអីប៉ុន្តែរឿងសខ្លាចជាខ្មៅហ្នឹងខឹងណាស់សម្ដេចអើយខឹងណាស់ឈឺចាប់ណាស់នឹងចម្រើនបើហើយជួយ share ផងណាជួយ share នឹងឈ្មោះថាជួយឲ្យជាតិរុងរឿងអត់មានប៉ះពាល់គណៈបកនយោបាយទេបើជាប់គុកអាត្មាអ្នកជាប់មិនមែនគាត់ថា share ប៉ុណ្្នឹងជាប់គុកទេកុំខ្លាចណាបកណាក៏ដោយ share ទៅបកប្រជាជនក៏ដោយបកសង្គ្រោះជាតិក៏ដោយអ្នកបួសក៏ដោយបានដល់សម្ដេចបើសម្ដេចពិចារណាចំណុចអាកន្លែងហ្នឹងគាត់យកទៅប្រទេសយើងវាល្អយើងមិនមែនចាំទៅទល់បកយើងកាន់នឹងបានថាបានបកយើងធ្វើកើតទេណាអ្នកណាក៏ដោយឲ្យតែដឹកនាំបានល្អឲ្យតែចំណុចត្រូវយើងគាំទ្រទៅហើយអត់មានចង់និយាយថាឥឡូវមានធ្វើបាបមន្ត្រីរបស់សម្ដេចមានធ្វើបាបឡើយណាទៅទេមិនដាច់ហើយដល់ពេលអញ្ចឹងដឹងថាមន្ត្រីណាស្មោះត្រង់មួយមិនដាច់អត់គ្រាន់តែរាយការណ៍ហើយបើអត់រាយការណ៍ដាក់ទោសហ្មងប្រមាថសម្ដេចធំណាព្រោះអត់រាយការណ៍សម្ដេចគិតមើលមើលសួរគោរពសម្ដេចកន្លែងណាអានឹងឲ្យដឹងថាណាគោរពសម្ដេចអត់អត់ណាគុំអត់ទៅសម្ដេចគាត់តែមើលមើលឲ្យដឹងទៅណាបង្កើតមន្ត្រីមួយចំនួនត្រួតការងារនឹងមួយចំនួនទៅស្រួលសម្ដេចអើយស្រួលណាស្រួលណាលែងរឿងសជាខ្មៅរឿងខ្មៅជាសបាត់ដៃខ្នងដៃលែងសូវមានវាកាត់បន្ថយគ្រាន់តែសម្ដេចធ្វើរឿងនឹងពឹបកន្លងមកប្រទេសកម្ពុជាធ្លាប់មានបញ្ហាកាត់បន្ថយបាន 50% គ្រាន់តែរៀបកម្មវិធីនឹងមួយកាត់បន្ថយបាន 50% ដោយស្វ័យប្រវត្តិធានាមកព្រោះដឹងអន្តរាគមទៅព្រោះខ្លួនបានរាយការណ៍ហើយហ្នឹងណា PM អន្តរាគមទៅណាប៉ូលីសអន្តរាគមទៅណាទាហានអន្តរាគមទៅណាណាសមាជិកសភាអន្តរាគមទៅណាទៅស្អីទៅយើងខ្លាចអីបើយើងជាអ្នកអន្តរាគមមិនខ្លាចអីហើយដល់ពេលអានៅពីក្រោយណាណាមិនឃើញធ្វើតាមចិត្តមិនដាច់អើយប៉ាត់ណាប៉ាត់ណីហើយបោកនឹងលុយផងស្រោមសម្បត្តិផងយើងមិនខ្លាចមិនដាច់មើលឧបមាថាអ្នកធំអន្តរាគមទៅមកត្រឹមមូលដ្ឋានសង្កាត់ស្រុកខណ្ឌគ្នាមិនហ៊ានដាច់ណាអ្នកធំអន្តរាគមមកហើយណាណាមិនហ៊ានទេទាំងគេទាំងយើងនោះហើយបើគេអន្តរាគមតែមាត់ទៅទេនឹងខ្លាចទៅហើយបើសិនជាគេថែមតែស្រោមសម្បត្តិបន្តិចទៀតទៅជាមួយគេហើយព្រោះមានអ្នកទទួលខុសត្រូវតែរឿងហ្នឹងមិនអ្នកនោះណាឆ្លើយតែគេអ្នកជាណាក់លើតាណាក់លើតាណាក់លើណាណាមើលឃើញទេប៉ះពាល់ដល់សម្ដេចបាទចឹងបានថាអាត្មាបថុយជីវិតទេនេះខ្ញុំកណាណាអញ្ចឹងបើសិនជាមន្ត្រីដែលធ្លាប់ទោះបីខ្លួនធ្លាប់ពុកអលួយក៏ដោយធ្លាប់ខលខូចក៏ដោយធ្លាប់ធ្វើខុសក៏ដោយសង្ឃឹមថាកុំស្អប់អាត្មាអីណាលើកលែងឲ្យអាត្មាកុំសម្លាប់អាត្មាអីអាត្មាអត់មានធ្វើអីបោកឆ្នាំងបាយអស់លោកទេធ្វើដើម្បីជាតិទេហើយមើលមើលគ្រាន់តែអស់លោកសម្ដេចរៀបឲ្យមានជាបញ្ជីឬគ្រូគេហៅគ្រូឬក៏លីសហ្នឹងណាបញ្ជីឬក៏ក្រុមយើងថាគ្រូហ្នឹងវាជាក្រុមស្ថានមួយអញ្ចឹងសម្រាប់រាយការណ៍ទៅណាយើងអន្តរាគមទៅណារាយការណ៍ទៅណាយើងខ្លាចអីព្រោះអន្តរាគម ឃើញរឿងខ្លះវាអយុត្តិធម៌អញ្ចឹងបានការអន្តរាគមន៍នឹងល្អហើយហើយចុះបើអន្តរាគមន៍ទៅដើម្បីរឿងអយុត្តិធម៌ស៊ូធ្វើទៅធ្វើអីមិនល្មើសច្បាប់ហើយល្មើសច្បាប់ប៉ះពាល់ដល់ពីណាប៉ះពាល់ដល់ប្រជាពលរដ្ឋប៉ះពាល់ដល់ប្រទេសជាតិប៉ះពាល់ដល់ថ្នាក់ដឹកនាំសម្ដេចអត់ដឹងអីសោះសម្ដេចមានបានបញ្ជាឲ្យធ្វើឯណាទេអត់ផងតែគេធ្វើយ៉ាងយ៉ាងយ៉ាងហួសហេតុយ៉ាងហួសហេតុចឹងជួយ share ផងអ្នកចូលមើលអត់មានប៉ះពាល់នយោបាយទេគុំភ័យតែអាត្មាទេដែលប្រឈមមុខនឹងអ្នកដែលគាត់អត់ចេះគិតអាចថាគេខឹងអាត្មាគេចង់សម្លាប់ចង់អីអាត្មាចោលអីថាអាត្មានឹងចេះដឹងរឿងពេកគេពេកណាមកថាឲ្យសម្ដេចអីគឺអត់មានសម្ដេចណាខឹងទេអត់មានសម្ដេចតែយូខឹងអត់មានទេអត់មានឧបនាយករដ្ឋមន្ត្រីណាមកខឹងអាត្មាទេអ្នកធំធំពីព្រោះអ្នកទាំងអស់នោះមិនបានប្រព្រឹត្តនៅអំពើណាជិះជាន់រាជធ្វើបាបរាជឬក៏ពុកអលួយប្រេះផ្ដាស់នោះទេណាតែអ្នកមួយចំនួនខាងក្រោមនឹងបន្ទាប់ណាណារឿងអីផ្សេងបាត់ទាំងអស់បើថារឿងនឹងមួយគេមានគេចប់របស់គេពីនឹងដល់នេះពីនឹងដល់នេះណាសពមកមិនចង់លើកផ្ទាល់មានរឿងជាក់ស្ដែងច្រើនណាប៉ុន្តែមិនចង់លើកទៅវាប៉ះពាល់បុគ្គលនៅពីក្រោយរឿងវាមិនចង់ឲ្យគេលំបាកពេកមិនខ្លាចទេប៉ុន្តែមិនចង់បណ្ដាច់ធ្វើរឿងនឹងមួយទៅអាភាពអវិជ្ជមានគុណវិបត្តិភាពមិនល្អពីមុន100%ដែលមានគ្រាន់តែរៀបផែនការហ្នឹងកាត់បន្ថយ50% 50%ដោយស្វ័យប្រវត្តិណាហើយបើបានមើលដឹកដល់ពីលើបន្តិចទៀតមកកាត់បន្ថយបន្ទាប់ពី50ហ្នឹងកាត់បន្ថយ20ទៀតអញ្ចឹងសល់តែ30% 30%ហ្នឹងភាពមិនល្អភាពមិនប្រក្រតីទៅ30%ដែលធ្លាប់ពីមុន100%ត្រូវបានកាត់បន្ថយអស់70%ហើយអត់មានធ្វើបាបមន្ត្រីណាសោះអត់មានសោះមន្ត្រីណាដែលមិនគោរពសម្ដេចទេតើដែលខ្លួនហ៊ានអន្តរាគមន៍ទៅរឿងគេហើយមិនហ៊ានផ្ញើមកឈ្មោះមកក្នុងបញ្ជីរាយការណ៍បានន័យថាជារឿងខុសបើរឿងត្រូវខ្លាចអីអន្តរាគមន៍ដើម្បីរឿងត្រូវព្រោះរឿងវាអយុត្តិធម៌អ្នកណាបំពេញនោះយើងជួយមើលល្អហើយប៉ុន្តែបើសិនជាយើងធ្វើក្រោយខ្នងគិតពីសម្ងាត់បានន័យថារឿងខុសបាត់ហើយគេអត់ហ៊ានរាយការណ៍ចូលនៅក្នុងគ្រូបនៅក្នុងលីសបញ្ជីដែលរៀបចំដោយរចនាសម្ព័ន្ធដោយបកបើបិទបើមន្ត្រីរាជការក៏ពិតមែនក៏ប៉ុន្តែរាជការត្រូវបានតែងតាំងឡើងដោយបកដែលកាន់តួនាទីហ្នឹងសូម្បីតែតំណាងរាជបោះឲ្យក៏នៅតែបកអ្នកតែងតាំងដដែលចៅឯខេត្តក៏បកតែងតាំងនឹងសូមជួយ share បន្តផងមិនសូវដែលអំបរឲ្យគេ like comment share អីទេប៉ុន្តែ share ទៅវាសំខាន់ឲ្យបានដល់សម្ដេចសង្ឃឹមច្រើនពួកភាគច្រើនពួកគាត់គ្រប់គ្រងប្រទេសគាត់មិនមែនដឹងទេ Facebook អាត្មាអាសានិយាយរឿងសំខាន់ច្រើនដែរមិនមែនអត់ទេបើត្រឹមឧបនាយករដ្ឋមន្ត្រី Facebook អាត្មាសាមញ្ញហើយគាត់មើលឃើញរាល់ថ្ងៃទេឧបអីនោះច្រើនរដ្ឋមន្ត្រីឧបអីសាមញ្ញទេប៉ុន្តែសម្ដេចនាយករដ្ឋមន្ត្រីប្រហែលហ៊ានថាទាំងស្រុងប្រហែលដែរណាអញ្ចឹងលើកមកវិញវារឿងលើកមេដៃអីមកដាក់អីនេះមិនមែនចង់អួតអាងអីអញ្ចឹងទេក៏ប៉ុន្តែបើអ្នកស្គាល់ហើយគេដឹងថាសម្ដីអាត្មានឹងយ៉ាងម៉េចប៉ុន្តែបើមនុស្សច្រើនទាំងក្នុងប្រទេសក្រៅប្រទេសលើពិភពលោកខ្មែរដែលគេអត់ទាន់ដឹងអញ្ចឹងតែគេមិនទាន់ស្គាល់យើងដាក់នឹងទៅឲ្យគេឃើញថាអ្នកនិយាយហ្នឹងមិនមែនជាតែនិយាយប្រេះប្រាស់ទេមិនមែនជាដើរនិយាយបាត់ណាបាត់ណីទេមនុស្សហ្នឹងមានមនុស្សមានតម្លៃក្នុងសង្គមដែរ អ្នកបួសមានតម្លៃក្នុងសង្គមដែរណានឹងឲ្យគេយកចិត្តទុកដាក់គិតពិចារណាថាមិនមែនសម្ដីលេងសើចមិនមែនសម្ដីនយោបាយនៅក្នុងបកណាមួយចេះតែនិយាយទៅឲ្យខូចប្រយោជន៍គ្នាបែកជើងគ្នាលេបពណ៌កាច់មូលគ្នាអីទេហ្នឹងណាណាអញ្ចឹងហើយបានជាដាក់នឹងពាក់សើមេដៃអីលើកឡើងហ្នឹងមូលហេតុអញ្ចឹងឯងមានអ្នកចូលខមមិនអឺមិញខាងក្រោមមិញរឿងហនសុផានីលោកម្ចាស់យល់ថាម៉េចលោកម្ចាស់រឿងហនសុផានីនឹងបើសិនជាកភ្លើងជ័រទេវាអត់ត្រូវចាប់លោកសឹកទេបើកភ្លើងជ័រនោះហើយឮតែចោតបត់ថ្មីអំពីការដឹកជញ្ជូនអាវុធជញ្ជូនអីមានផោះតាងអត់យកផោះតាងសាក់សីនឹងឲ្យវាពិតប្រកបមកបើមានមែនអានឹងវាត្រូវជាប់គុកហើយជួញអាវុធជួញមនុស្សជួញថ្នាំពឹសណាអត់យល់អ្នកឈ្មោះកៅដាយនេះគុណចាស់ថ្ងៃនេះមានអ្នកបញ្ចេញច្រើនណាស់អត់យល់បញ្ចេញអីដែរណាអញ្ចឹងចង់លើករឿងអ្នកចូលមកសួរផានីអ្នកប្រសង់គួងវត្តអមរីសខេត្តបាត់ដំបងបើគ្នាលេងកភ្លើងជ័រថាវាមិនត្រូវទេខុសហើយមានណាថាលោកត្រូវទេក៏ប៉ុន្តែទោសនឹងវាមិនដល់ថ្នាក់ចាប់សឹកហើយយកទៅដាក់គុកអញ្ចឹងទេចង់និយាយអញ្ចឹងណាហ្នឹងណាតាក់ទងរឿងអង្គហនសុផានីនៅវត្តដំរីសខេត្តបាត់ដំបងហ្នឹងខុសហើយទៅលេងកភ្លើងទូបីកភ្លើងជ័រក៏ដោយខុសហើយណាអត់មានដដាថាលោកត្រូវទេក៏ប៉ុន្តែទោសហ្នឹងវាបើគ្មានផុសតាងផ្សេងថាចោតអំពីការដឹកជញ្ជូនអាវុធគ្មានសាក្សីផុសតាងពិតប្រកបថាជាថាតមាត់សាក្សីផុសតាងអត់បង្ហាញហើយសួរថាធ្វើអញ្ចឹងចំណេញគណៈបកប្រជាជនអីចំណេញរដ្ឋាភិបាលវាអត់សោះហ្មងវាមិនដឹងថាគូក្បាលគេនឹងយល់មិនពូគេមានអ្នកគេអស់ចាគេពេកអញ្ចឹងបានឆាវឆាវតើចាញ់ទៅឆាវឆាវម្ដងមិនដឹងឆាវឆាវដែរវាយចាញ់ពីណាណាដល់ពេលមកវាយសុនមកវាយលាវនាំទ័ព70ម៉ឺនអ្នកមកវាយបាក់ទ័ពចាញ់ម្ដងទៅបានឆាវឆាវថាមូលហេតុចាញ់ហ្នឹងមកពីយើងពីមុនមិនដែរចាញ់សោះណាមកពីយើងអត់ដែរចាញ់សោះអញ្ចឹងយើងអួតក្អេងក្អាងពេកណាណាអញ្ចឹងបានពាក្យឆាវឆាវថាណាអំនួតក្អេងក្អាងនាំឲ្យបរាជ័យណានឹងរឿងឆាវឆាវអញ្ចឹងគណៈបកប្រជាជនក៏អញ្ចឹងដែរមិនដែរចាញ់ដល់មិនដែរចាញ់អួតមានអ្នកអានេះពួកគេវាខ្លាំងហ្នឹងហើយតែដោយសារបុណ្យណាសូមប្រាប់ទៅមិនជាខ្លាំងណាស់ណាទេតែដោយសារបុណ្យអតីតរបស់ថ្នាក់ដឹកនាំគណៈបកប្រជាជនមានសម្ដេចតេជោហ្នឹងវាមានតាមទ្រឹស្ដីពុទ្ធសាសនាគេថាពុពេចកតបញ្ញតាភាវៈនៃបុគ្គលដែលបានបំពេញបុណ្យទុកហើយក្នុងកាលមុនជាមង្គលដ៏ឧត្តមដោយសារបុណ្យរបស់គាត់រួមនឹងភាពប៉ិនប្រសពក្នុងបច្ចុប្បន្នសេចក្តីល្អផងប៉ិនប្រសពផងភាពឆ្លាតវៃផងក៏វាប៉ុណ្ណឹងក៏ប៉ុន្តែយោងតាមមន្ត្រីខិលខុសចំនួនមន្ត្រីពុកអលួយមួយចំនួនដែលបកបញ្ហាក្នុងសង្គមនឹងសឹងថាទប់ជាប់ផងបើសិនជាសម្ដេចអត់បុណ្យពីអតីតទេទប់ជាប់ទេភាពខុសនឹងប៉ះចិត្តរាជច្រើនណាមិនអត់ទេតែដោយសារបុណ្យក៏ប៉ុន្តែបុណ្យនឹងវាជួយមានកំណត់ដែរលុះត្រាតែយើងបន្តធ្វើសេចក្តីល្អទៅទៀតបុណ្យនឹងវាជួយតទៀតប៉ុន្តែបើយើងអត់បន្តសេចក្តីល្អទេយើងនៅមានអ្នករឹងថាអញអត់ខ្វល់អីអានឹងឈ្មោះថាសម្លាប់ខ្លួនឯងមិនសម្លាប់លេបថ្នាំសម្លាប់ខ្លួនធ្វើអត្តឃាតអីអត់ទេអត្តឃាតអីអត់ទេតែសម្លាប់ខ្លួនក្នុងទីនេះសម្លាប់ខ្លួនឯងក្នុងទីនេះបានសេចក្តីថាយើងមានអ្នករឹងរូសអត់ព្រមធ្វើសេចក្តីល្អយកបេះដូងរាជយកបេះដូងប្រជាពលរដ្ឋយើងអត់យើងគិតតែពីអញខ្លាំងអញប៉ុណ្ណឹងអញបានប៉ុណ្ណឹងអញបានអើវាតាំងពី93ក៏អីធ្លាក់មក68តាំងពីគេមាន40ឃុំគេឡើងដល់500ឃុំជាង បើនិយាយអំពីឃុំសង្កាត់វិញនិយាយពីឃុំសង្កាត់វិញគណៈបកប្រជាជនជាង1000ឃុំ1000ប្រមាណ100 1000ស្ដើងទេ1000ឃុំជាងគណៈបកប្រជាជនគណៈបកសង្គ្រោះជាតិលទ្ធផលបឋមរបស់កជបហ្នឹងតែ500ជាងទេនិយាយទៅឆ្ងាយពីគ្នាណាខុសគ្នាច្រើនឃុំក៏ប៉ុន្តែនិយាយពីសម្លេងឆ្នោតវិញម្ចាស់ថ្លៃហើយចាញ់តែ50ម៉ឺនទេ50ម៉ឺនទេហើយ50ម៉ឺនបើទូទាត់មកដោយសារតែសកលវិទ្យាធិការខ្លះតាមគ្រឹះស្ថានអប់រំសិក្សាអីហ្នឹងគ្រូគ្រូទូទាំងប្រទេសអីហ្នឹងមិនឲ្យគ្រូគ្រូខ្លះទៅបោះឆ្នោតផងពួកដឹងទៅនៅខាងប្រឆាំងច្រើនអត់ផងអ្នកណាអាខានរៀនអត់បានរោងចក្រនោះតកែនោះគៀបមិនឲ្យមកបោះឆ្នោតផងអូអឺខាងពលករចេញទៅកូរ៉េផងតាមទៅថៃផងអាហ្នឹងយើងនិយាយតែចេញច្រើនច្រើនណាទៅកូរ៉េទៅថៃអញ្ចឹងឈ្នះ50ម៉ឺនសលេងបើសិនជាអ្នកទាំងអស់នោះមកជុំបោះគ្នាវិញមិនទាន់ស៊ីស៊ីដាច់សង្គ្រោះជាតិទេមិនទាន់ទេនេះនិយាយនេះមិនមែនអាត្មាបកសង្គ្រោះជាតិទេហើយមិនមែនបកណាប៉ុន្តែនិយាយឲ្យដឹងកាលណាដឹងបានចេះគិតបានគិតបានចេះកែប្រែបានមានតម្លៃបានមានកំណែទម្រង់ណាអាត្មានិយាយកុំខឹងអាត្មាគិតពិចារណាមើលអាត្មានិយាយពិតអត់មានពលេហើយមិនភាសាធ្វើសង្គ្រាមថាម៉េចសឹកសង្គ្រាមគេថាស្គាល់កម្លាំងសត្រូវច្បាស់ទើបធ្វើសង្គ្រាមឈ្នះតែតែយើងយល់ច្រឡំថាសង្គ្រោះជាតិអន់អត់ស្រួលហ្នឹងអត់ស្រួលណាមិនអន់ហ្មងទេណាអត់អន់ទេហើយអាណត្តិនេះក៏មិនធ្លាក់ពី55កៅអីអត់ធ្លាក់ចុះទេមានតែឡើងប៉ុន្តែឡើងប្រហែលអត់ដឹងទេប៉ុន្តែឲ្យធ្លាក់ពី55កៅអីអត់មានទេចង់ភ្នាល់ដាក់ជីវិតក៏បានដែរវាមិនចុះពីក្រោម55កៅអីអត់ចុះដាច់ខាតមានតែឡើងភ្នាល់ដាក់ជីវិតក៏ហ៊ានដែរក៏ប៉ុន្តែរឿងឈ្នះចាញ់អត់និយាយទេនិយាយតាមប៉ុនគណៈបកប្រជាជននៅតែដឹកនាំរដ្ឋាភិបាលដដែលនិយាយតាមប៉ុននិយាយតាមផ្លូវបារមីដែលមើលឃើញគណៈបកប្រជាជននៅតែកាន់ដដែលក៏ប៉ុន្តែលុះត្រាតែសម្ដេចឬក៏គណៈបកប្រជាជនមានការធ្វើកំណែទម្រង់កំណែទម្រង់ល្អណាឲ្យប្រជាពលរដ្ឋឃើញថាមានការកែប្រែហើយអំពើពុករលួយកាត់បន្ថយអំពើមន្ត្រីខិលខូចធ្វើបាបរាជកាត់បន្ថយវាមិនទាំងអស់ទេឲ្យតែបានកាត់បន្ថយណាបុគ្គលបៀតបៀនពុទ្ធសាសនាដោយខំមេស្នាឯងនឹងត្រូវបានទទួលទោសតាមប្រព័ន្ធនៃច្បាប់អាហ្នឹងគេមើលឃើញអាហ្នឹងសម្ដេចជាប់ទៀតហើយណាដោយពុទ្ធសាសនានឹងបានសម្ដែងហើយព្រះសម្មាសម្ពុទ្ធសម្ដែងដោះប្រស្នាពួកទេវតាទាំងឡាយពាក់កណ្ដាលទៀតពុពេចក្រតពុញ្ញតាភាវៈនៃបុគ្គលដែលបានសន្សំបុណ្យទុកហើយក្នុងកាលមុនជាមង្គលដល់ដល់ដោយសារបុណ្យហើយឲ្យគ្រូទៅរើគ្រូបារមីបកែបកែឲ្យមើលមើលបំឃើញដាច់ដឹកនាំអត់ដែរមើលឲ្យគ្រូបកែបកែទៅដើររើគ្រូបកែកុំរើអាគ្រូមួយរៀលមួយរៀល100 100គ្រូដែលមានគុណធម៌បកែអ្នកកាន់បារមីអ្នកសច្ចាំងអីដើរទៅមើលការពិតណាអញ្ចឹងអ្នកគណៈបកផ្សេងកុំខឹងកុំអន់ចិត្តបកណាកាន់អំណាចក៏ដោយកុំខ្វល់សំខាន់អ្នកមើលល្អសំខាន់បំរើសំខាន់អភិវឌ្ឍប្រទេសជាតិអ្នកណាឈ្នះឈ្នះទៅអាត្មាអត់ទេអ្នកណាឈ្នះឈ្នះទៅណា CNRP ឈ្នះឈ្នះទៅ CPP ឈ្នះឈ្នះទៅសំខាន់ធ្វើល្អណាសំខាន់បំរើរាជបំរើពលរដ្ឋអភិវឌ្ឍប្រទេសជាតិហើយបើនិយាយពីភាពឆ្លាតវៃវិញណាសូមប្រាប់ថាគណៈបកនយោបាយសូមបង្រៀនអ្នកស្ដាប់ឲ្យយល់បើស្រឡាញ់បកក៏ស្រឡាញ់ចុះអានឹងអត់អីក៏ប៉ុន្តែបើនិយាយអំពីប្រជាពលរដ្ឋដែលឆ្លាតវៃបំផុតធ្វើម៉េចឲ្យគណៈបកនិងកៅអីគៀកគ្នាកុំឲ្យដាច់ពីគ្នាកុំខ្វល់បកណាឈ្នះក៏បានដែរឲ្យតែកៅអីនឹងគៀកគ្នាកៅអីសភាតំណាងរាស្ត្របោះឆ្នោតថ្នាក់ជាតិនឹងគៀកគ្នាគៀកគ្នាអានឹងប្រទេសរីកចម្រើនហើយហើយបើថាដាច់ពីគ្នាឆ្ងាយទៀតណាចប់ហើយចប់ហើយទឹកភ្នែករាសទឹកភ្នែកហើយជីសេះលែងដៃហើយ គណៈបកប្រជាជននឹងក៏ដោយតែឈ្នះដាច់មន្ត្រីខូចច្រើនហើយជីសេះលែងដៃគណៈបកសង្គ្រោះជាតិឯក៏ដោយតែឈ្នះដាច់ជីសេះលែងដៃហើយរិះទឹកភ្នែកហើយប៉ុន្តែនៅពីគីគ្នាចេះធ្វើអីចេះមើលគ្នាធ្វើអីមើលគ្នាសូម្បីតែតែងច្បាប់ក៏ច្បាប់ក៏ត្រូវគិតគូរដែរក៏ត្រូវតែងទាំងអស់គ្នាដែរណានេះនិយាយការពិតជួយ share បានច្រើនផងម្សិលមិញនិយាយចប់មានអ្នកចូលទស្សនាជាង 30000 share ជាង 1000 share ឥឡូវចូល 2000 share ពីព្រោះសំខាន់ណាស់អឺ account ឈ្មោះសារ៉ែនខំឃីមខៀមគៀមសារ៉ែនគៀមដេចគុណមានធរដីកានេះហើយតើព្រះអង្គគង់នៅក្នុងប្រទេសឬក្រៅប្រទេសអាត្មានៅក្នុងប្រទេសអាត្មានៅវត្តពោធិបាទហើយវត្តច្បារអំពៅសង្កាត់ច្បារអំពៅទី2ខណ្ឌច្បារអំពៅរាជធានីភ្នំពេញអត់មានទៅណាទេបាទបើអត់មានទៅណាទេបាទបើអាត្មាដឹងតាដឹងថាគេមន្ត្រីខលខូចខ្លះគិតអត់យល់មិនទាំងអស់ទេមនុស្សល្អច្រើនទោះបីគាត់ខលខូចទោះបីគាត់ពុកអលួយជីវាទេតែអ្នកបួសខ្លះក៏ពុកអលួយដែរមិនបាច់ទៅចាំស្អីអានឹងយើងកែតម្រួមទាំងអស់គ្នាទៅអ្នកណាធ្លាប់ខុសយើងកែយើងកាត់បន្ថយទៅនៅធ្លាប់ពុកអលួយ100%ពុកតែ50%បានណាអ្នកធ្លាប់ពុក50មកពុកតែ10 20%ក៏បានដែរពួកមានបានហើយគាត់បើហើយសម្បត្តិប៉ុណ្្នឹងហើយយើងបែរមើលអ្នកក្រអ្នកអត់មកកណើអានឹងបើអត់ពុកសោះល្អហើយក៏ប៉ុន្តែគីឡូវាអត់អត់កើតចង់និយាយចឹងធម្មតាទេតែអ្នកបួសខ្លះក៏ពុកអលួយមកកណើដែរអ្នកបួសនឹងពុកអលួយជាងគេផងដោយសារវាអត់មានណាស្ថានណាមកតាមដានស៊ើបអង្កេតហ្នឹងអ្នកបួសពុកអលួយពេញដៃពេញជើងទៅដល់យើងកុំតាន់អាអាអាយើងកុំតាន់អាអាអាឈ្មោះពិសីពិសីសេងណាបកសង្គ្រោះជាតិមិនអាចពិសេសលែងដៃអាត្មានិយាយពីកៅអីដែលវាឆ្ងាយគ្នាឈ្នះឈ្នះទៅប៉ុន្តែឲ្យគីអាត្មាចង់និយាយចឹងឧទាហរណ៍ថាបើសង្គ្រោះជាតិនៅប្រជាជន50សង្គ្រោះជាតិ90កៅអីអឺឧទាហរណ៍ថាសង្គ្រោះជាតិនឹងឡើងដល់90កៅអីអីចឹងទៅដាច់ឆ្ងាយចឹងទៅមិនទេអត់ទេបាណាក៏ដោយគុំតាន់ជឿអាត្មាដឹងពួកខលខូចមកកណើហ្នឹងមន្ត្រីពួកយុវជនពួកមន្ត្រី CNRP ហ្នឹងសង្គ្រោះជាតិហ្នឹងខូចមកកណើគុំថាអាត្មាមិនដឹងដូចមេឃសវណ្ណរាអាត្មាមិននិយាយប្រពន្ធនឹងយកទៅណាទេស្រីស្រីប្រពន្ធប្រពន្ធពេកហើយមិនទាន់មានតំណាក់មិនទាន់បានកាន់អំណាចអីផងតំណាក់បពប្រឆាំងតំណាងរាស្ត្រដែលមិនទាន់កាន់កាប់ប្រទេសផងស្រីស្រីឲ្យចូលមុំឡើងកាន់អំណាចទៅអានេះអត់មានចោតប្រកាន់ទេគាត់នឹងពិតប្រកបហ្មងណាអាត្មាលើកតែមួយទេហើយក៏មិនមែននិយាយដើមគេទេចង់និយាយថាបុគ្គលវាតែមានអាត្មាមិនចង់ឲ្យយើងលំអៀងតែយើងផ្កាប់មុខលំអៀងចឹងឲ្យគ្រោះថ្នាក់ដល់ជាតិនៅបើដូចលោកកឹមសខាគេមិនអាត្មាមិននិយាយទេអានឹងវាតិចតួចធម្មតាទេស្រីមួយស្រីធម្មតាទេធម្មតាទេពួកគេមិនទាន់កែសង្គមយើងមិនទាន់មិនមានតដាទេវាមិនមែនមន្ត្រីគណៈបកប្រជាជននឹងអត់មានស្រីទេអញ្ចឹងកឹមតខាស្រីមួយស្រីពីរធម្មតាតែកុំឲ្យវាដល់10 20ច្រើនណាដូចមេឃសវណ្ណរាស្រីឯងមិនដឹងប្រមាណផងមានអ្នកចូលមកសួរថា CNOP ឈ្នះឬ CPP ឈ្នះ2018អាត្មាឆ្លើយពីរខុសកុំខឹងនេះឬបើអាត្មាឆ្លើយទេតាមបុណ្យវាសនាណា ពិសីសេងព្រោះអ្នកគ្រប់គ្រងភាគច្រើននៅក្រៅស្រុកទាំងក្នុងស្រុកមិនប្រកាប់បុកអាត្មាថាយើងនិយាយយើងវាមិនមែនអ្នកចេះទេមិនមែនអ្នកឆ្លាតទេណាយើងមកអះអាងមុនយើងមិនក៏ទៅអះអាងមនុស្សយើងគ្រាន់តែខ្លួនឯងនឹងអះអាងអត់បានផងកុំអះអាងខ្លួនឯងក៏ហក់ខ្លួនឯងរាល់ថ្ងៃនេះអាត្មាហ្នឹងក៏ហក់ខ្លួនឯងដែរនេះមិនក៏ហ៊ានទៅអះអាងជំនួសពួកអស់បើឲ្យហួសពេកយើងវាហួសកុំធ្វើហួសពេកចង់និយាយចឹងយើងជឿជាក់ទទួលស្គាល់បើថាអូឲ្យជាប់ទៅមានរីកចម្រើនអាត្មាទទួលស្គាល់អាចទទួលយកបានក៏ប៉ុន្តែនិយាយពីភាពដាច់ទៅដបងវាអត់អីទេដបងហ្នឹងឧទាហរណ៍សង្គ្រោះជាតិដាច់បាន90 100ក៏អីចឹងបានណាត់ដបងវាអត់អីទេហើយយ៉ាត់តែពីអាណាត់ទៅមើលអញយើងចេះផងយើងអត់ចេះចេះតែនិយាយចេះគិតផងអាត្មាក៏កុហកខ្លួនឯងថ្ងៃនេះបើកសភៅបន្តិចថ្ងៃនេះរៀនបន្តិចអត់បានរៀនយល់ឡើងអើខ្ជិលរវល់ចេះរវល់ចុះទៅកុហកខ្លួនឯងថ្ងៃនេះថាទៅអើទៅមើលញោមបន្តិចញោមឈឺជួនកាលអត់ទៅបានទៅផងកុហកខ្លួនឯងនោះអ្នកនិយាយពិសីសេងបងស្រីបែរជាស្រីបងស្រីដូចជា friend មើលអាត្មាដែរមានតែកុហកខ្លួនឯងទេតែធ្វើអីខ្លួនឯងខ្វះចន្លោះទេកន្លងមកហ្នឹងខ្វះចន្លោះច្រើនទេខ្លួនឯងហើយខ្លួនឯងប៉ុណ្្នឹងហើយទៅទុកចិត្តគេអីអ្នកក្នុងព្រះអីវាចិត្តច្រងហ่ะអាត្មានិយាយអាត្មាពង្រៀនឲ្យមានបញ្ញាកុំឲ្យពឹងលើពួកអ្នកនយោបាយមនុស្សតែមានអំណាចហើយផ្សេងហើយមើលដល់ស្ដេចសង្ឃខ្លះគាត់តែមានអំណាចហ្នឹងរឹកនិយាយពីរឹកម៉ែឪរឹកហ្នឹងអាពុះឆាន់បាយគេសោះហ្នឹងណាមកបេននិយាយពីរឹកអាត្មាមិននិយាយអំពីថាបើដាច់គ្នាអាត្មាបញ្យល់ថាអំភិបបង្រៀនអ្នកចូលមកទស្សនាស្ដាប់នឹងឲ្យយល់ថាកាលណាក៏បើចង់ស្រឡាញ់ជាតិពិតប្រកបមែនក៏អីគិគ្នាលើគ្នាបន្តិចបន្តួចប្រទេសយើងរីកចម្រើនហើយរីកចម្រើនរហូតគ្រប់កលៈទេសៈកាលណាតែក៏អីបាក់មួយមួយដាច់ឆ្ងាយពីគ្នាហើយប្រទេសមានបញ្ហាហើយរិះរឹងទុកហើយបានតែដបងមួយអាណត្តិដបងទេតែចាប់ពីពីអាណត្តិឡើងហើយប្រេះផ្ដាស់ហើយហើយអ្នកមកគ្រប់គ្រងសង្គ្រោះជាតិបងពិសីសេងណាចេញមកថាអត់ទេអត់ជីសេះលេងដៃទេសង្គ្រោះជាតិកុំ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 ឲ្យអាត្មាតែនិយាយច្រើនលើអាត្មាហែកលើអាត្មាហែកឲ្យឃើញពីព្រោះដើម្បីណាស់ណាងអាត្មាត្រូវតែហែកឲ្យស្ដាប់មិនស្គាល់ជាងអាត្មាទេមិនស្គាល់ជាងអាត្មាទេអាត្មាមិនលោកសង្ឃអត់ដឹងអីទេមិនអាត្មាមិនដឹងរឿងសង្គ្រោះជាតិទេតែវាអត់ចាំបាច់អាត្មាត្រូវយកមកនិយាយក៏ប៉ុន្តែបើសិនជាបកែកអាត្មាខ្លាំងពេកបើបកែកអាត្មាដឹងអ្នកបន្លំអ្នកខ្លះបន្លំចង់អាត្មាលឺអាត្មានិយាយចឹងមកបន្លំចង់អាត្មានេះចង់អាត្មានិយាយចេញអត់ទេអ្នកណាបាក់សង្គ្រោះជាតិមិនបាក់អាត្មាដឹងតែដោយពិសីសេងហ្នឹងបងស្រីហ្នឹងពិតជាគាំទ្រសង្គ្រោះជាតិមែនមិនមែនคล้ายៗទេណាណាមានលោកម្ចាស់សយប៊ុនលេងថាត្រឹមមេកុដក៏រឹកខ្លាំងណាស់ដែរលោកម្ចាស់ហ្នឹងហើយមនុស្សមិនដឹងខ្ញុំកដាបាភាពមិនដែលរឹកផងអត់មានដែរទៅខ្លាចណាទេគ្មានទៅខ្លាចពីណាទេខ្លាចតែខុសច្បាប់ទេណាតែខ្លាចដៃជោមួយដែរកុំនិយាយទៅអត់ខ្លាចខ្លាចតែដៃជោមួយដែរនឹងអត់មានខ្លាចពីណាទេណាប៉ុន្តែអត់អាចចេះរឹកអត់អាចចេះរឹកអត់អាចចេះរឹកសោះមិនចេះវាយរឹកអីអត់សោះតាំងពីដើមមកតែអ្នកខ្លះអត់ទេអាមរឹកកំសាកហ្នឹងប៉ុន្តែពីរឹកដល់អឺយ៉ាប់ហ្មងហ្នឹងហើយជួយ share បន្តផងឥឡូវត្រឡប់មកវិញមានអ្នកទៅចូលមកស្ដាប់បន្ថែមថ្មីទៀតហើយ អាត្មាលើកអំពីបញ្ហាស្រុកខ្មែរឬក៏បញ្ហាគណៈបកប្រជាជនផ្ទាល់តែម្ដងហើយរឿងនេះចម្រើនដល់ប្រទេសកម្ពុជាបើសិនជាអនុវត្តទៅរាយការណ៍ជូនដាច់តេជោដាច់តេជោរៀបចំផែនការហ្នឹងងាយប៉ុន្តែคล้ายទៅជាការរីកចម្រើនដល់ប្រទេសកម្ពុជាណាគឺសម្ដេចរៀបជាច្បាប់មកច្បាប់ក្នុងផ្ទៃក្នុងបកអ្នកណាអន្តរាគមរាល់ការអន្តរាគមត្រូវរាយការណ៍រាយការណ៍តែឈ្មោះបានអត់មានរាយការណ៍ទៅសាច់រឿងទេមិនបាច់រាយការណ៍សាច់រឿងទេរាយការណ៍តែឈ្មោះនេះអាដាមនេះបានរាយបានអន្តរាគមក្នុងរឿងនេះចូលក្នុងបញ្ជីទៅតាមក្រសួងមួយមួយមកអ្នកណាចេញពីក្រសួងណាមានក្រសួងហ្នឹងឆ្លងកាត់ក្រសួងមួយមួយគ្រប់ក្រសួងទាំងអស់ខេត្តណាទៅអន្តរាគមទៅណាមន្ត្រីក្នុងខេត្តណាអន្តរាគមនៅក្នុងខេត្តឬអន្តរាគមឆ្លងខេត្តមន្ត្រីក្នុងខេត្តហ្នឹងរាជធានីហ្នឹងអាហ្នឹងគឺមានឈ្មោះនៅក្នុងហ្នឹងត្រូវចូលនៅក្នុងបញ្ជីអន្តរាគមណាបញ្ជីរាយការណ៍អ្នកអន្តរាគមណាអញ្ចឹងរាយការណ៍បញ្ចូលទៅមួយខែមួយខែមើលឃើញរាល់ថ្ងៃថ្ងៃណាថ្ងៃទីប្រមាណអន្តរាគមក្នុងករណីរឿងអីគាត់តែប្រាប់អញ្ចឹងទៅណាអាហ្នឹងចង់ដឹងអញ្ចឹងគេគ្រប់សម្ដេចអត់ដឹងហើយហើយបើផ្ទៃក្នុងបកអ្នកណាមិនរាយអ្នកណាអន្តរាគមហើយអត់រាយការណ៍ណាអ្នកណាអន្តរាគមហើយអត់រាយការណ៍អ្នកនឹងមិនគោរពថ្នាក់ដឹកនាំបកទេមិនគោរពប្រធានគណៈបកទេជាពិសេសមិនគោរពសម្ដេចតេជោទេដូចជាមិនគោរពនាយករដ្ឋមន្ត្រីអញ្ចឹងអាហ្នឹងចង់ដឹងអញ្ចឹងគេគោរពសម្ដេចអត់ដឹងហើយត្រង់ថាគេអន្តរាគមត្រូវខុសអីយើងងាយស្រួលមើលតទៀតហើយអត់មានធ្វើបាបមន្ត្រីទេសូមអស់លោកមន្ត្រីកុំខឹងអាត្មាកុំស្អប់អាត្មាកុំចិត្តគុំគូនអ្នកខ្លះគុំចង់គិតដល់ទៅរឿងធ្វើគួតអាត្មាសម្រាប់អាត្មាកុំគ្មានបាយឆ្នាំងបាយអស់លោកទេគ្រាន់តែសម្រួលការងារនឹងកុំឲ្យវាជ្រុលហួសហេតុពេកអាត្មាកំពុងជួយអស់លោកវិញទេកាលណាអស់លោកធ្វើជ្រុលទៅវាបែកឆ្នាំងបាយខ្លួនឯងទេណាអាត្មាកំពុងជួយអស់លោកវិញទេជួយអស់លោកផងជួយខ្មែរផងជួយប្រទេសជួយពលរដ្ឋខ្មែរផងឈ្មោះអីអឺប៉ូលីសុងការងារទាំងនោះដូចពុំមែនជាការងារសង្ឃទេចុះសង្ឃធ្វើអីបើសង្ឃតំណាងឲ្យភាពស្អាតស្អំសង្ឃតំណាងឲ្យភាពត្រឹមត្រូវសង្ឃតំណាងឲ្យអព្យាក្រឹតចុះបើអាត្មាមិននិយាយទៅស្ដាប់ឯណាណាសង្ឃតំណាងឲ្យពាក្យពិតណាសំណក់សង្ឃតំណាងឲ្យអាញាកដាលសង្ឃតំណាងឲ្យផ្ដល់ប្រឹក្សាយោបល់ណាសង្ឃតំណាងឲ្យភាពទុកចិត្តណាហើយចូលបើឲ្យមិនឲ្យសង្ឃនិយាយសង្ឃធ្វើអីមិនឲ្យសង្ឃនិយាយពាក្យពិតបើមិនជឿសង្ឃទៅជឿពីណាឲ្យលើសនឹងទៀតនេះចុះបើសង្ឃជឿបានណាអ្នកផ្សេងរត់អត់ជឿទៀតទៅជឿនយោបាយហ្នឹងឲ្យទៅជឿលោកឯងហ្នឹងចេះគិតផងបងអូនបងនៅមើលមិនឃើញមិនដឹងថាក្មេងឬចាស់ទេប៉ុន្តែសូមគិតផងណាគិតពិចារណាសង្ឃនេះឆ្កែនិយាយមិនកើតទេចុះណាអ្នកពុះនឹងឆ្កែហើយសត្វធាតគ្មានតម្លៃនិយាយទេចឹងអ្នកពូនសើភ្លើទេចឹងយើងស្គាល់តម្លៃគេផងសំខាន់ពាក្យនឹងវានិយាយត្រូវអត់នេះចុះបើចឹងមិនកុំខឹងទៅបោះឆ្នោតទៅមិនចាំឲ្យមានច្បាប់បោះឆ្នោតលោកឯងចេញមុខប្តឹងឯនៅចេញមុខបដិសេធនៅមិនចិត្តឲ្យលោកបោះឆ្នោតទេលោកសង្ឃមិនការងារសង្ឃទេណាវិន័យមិនត្រូវឲ្យលោកបោះឆ្នោតទេណាលោកឯងចេញមុខទៅទៅប្តឹងប្រឆាំងឯនៅបានបានទេតែលោកឯងចេញមុខសម្ដែងឆន្ទៈឯនៅគេទៅនិយាយមិនដឹងខ្យល់អីគិតឲ្យវែងឆ្ងាយវាធ្វើតាំងសមត្ថកិច្ចដែលអាចធ្វើបានលទ្ធភាពដែនសមត្ថកិច្ចទូនីតិអាត្មាមានទៅធ្វើលើការងារអាត្មាឯណាអាត្មាផ្ដល់ប្រឹក្សាយោបល់រើវិធីល្អល្អហ្នឹងអាត្មាគ្មានឲ្យទៅចាប់ពីណាដាក់គុកផងហ្នឹងមិនឲ្យយោបល់ដើម្បីទៅសម្លាប់ពីណាអត់មានផងហ្នឹងឲ្យយោបល់ខ្មែរឈ្នះដល់ពេលធ្វើទៅខ្មែរឈ្នះណាមន្ត្រីគណៈបកប្រជាជនល្អរដ្ឋាភិបាលល្អប្រទេសយើងល្អមានតែឲ្យពីណាមួយអន្តរាយដោយសារយោបល់អាត្មាឯណាមានទេណាសម្រួលគ្នា អត់មានសោះយោបល់របស់អាត្មានេះអត់សោះហ្មងអញ្ចឹងត្រឡប់មកវិញអ្វីដែលអាត្មាបថុយប្រើពេលទៅបថុយជីវិតហ្នឹងព្រោះមានអ្នកខ្លះខ្លាចគិតមិនដល់ទៅស្អប់អាត្មាអញ្ចឹងទៅចង់ធ្វើគុតធ្វើអីអាត្មាអញ្ចឹងទៅក៏ប៉ុន្តែអាត្មាឲ្យយោបល់អត់មានប៉ះពាល់អស់លោកសោះអាត្មាជូនយោបល់សម្ដេចតេជោនេះសូមឲ្យសម្ដេចចាប់ផ្ដើមរៀបចំបញ្ជីតាមក្រសួងមួយមួយគ្រប់ក្រសួងទាំងអស់តាមខេត្តមួយមួយប្រចាំខេត្តមួយមួយទាំងអស់បញ្ជីហ្នឹងបញ្ជីរាយការណ៍អ្នកអន្តរាគមន៍អ្នកណាអន្តរាគមន៍ពីរឿងអីអន្តរាគមន៍ក្នុងក្រសួងឬអន្តរាគមន៍ឆ្លងក្រសួងត្រូវរាយការណ៍កត់ចូលក្នុងបញ្ជីហ្នឹងតែត្រូវអន្តរាគមន៍អីអីទៅណាអាហ្នឹងកាលណាធ្វើអញ្ចឹងឲ្យមនុស្សដែលអន្តរាគមន៍ស្ម័គ្រចិត្តទៅអន្តរាគមន៍ធ្វើរឿងអីមួយនេះដឹងថាខ្លួននេះធ្វើការងារមានភាពទទួលខុសត្រូវណាមានភាពទទួលខុសត្រូវអញ្ចឹងគាត់អត់ងាយធ្វើប្រេះផ្ដាស់ទេដល់ពេលកន្លងមកហ្នឹងរឿងដែលយ៉ាប់យ៉ឺនប្រទេសទាំងមូលដោយសារការអន្តរាគមន៍រឿងខុសសុទ្ធអន្តរាគមន៍ទៅធ្វើឲ្យរឿងហ្នឹងคล้ายទៅជារឿងត្រូវអយុត្តិធម៌ណាហើយសួរថាគ្រូសាមួយមួយរឿងខ្លួនឯងត្រូវសោះហើយឲ្យខុសឈឺចាប់អត់ឈឺចាប់គ្រូសាមួយមួយមានសមាជិកគ្រូសាមានបងប្អូនមានមិត្តភ័ក្តិដល់អញ្ចឹងទៅជាការស្អប់សង្គមស្អប់ថ្នាក់ដឹកនាំហើយសម្ដេចមានដឹងអីសម្ដេចមានដឹងអីគាត់មានបានបញ្ជាឲ្យអ្នកនោះធ្វើអាក្រក់ធ្វើរឿងមិនល្អធ្វើរឿងប្រេះផ្ដាស់ចឹងឯណាអាហ្នឹងហើយដល់ពេលយើងរៀបចំបញ្ជីអញ្ចឹងមានទៅធ្វើបាបគាត់ឯណាទៅទេហ្នឹងអត់មានអីផងអត់មានធ្វើបាបគាត់ថាបញ្ជាក់អំពីភាពស្មោះត្រង់អ្នកណាអត់មានរាយការណ៍ទៅបានន័យថាអត់គោរពអត់គោរពប្រធានគណៈបកទេអត់គោរពសម្ដេចទេសម្ដេចធ្វើអញ្ចឹងចង់ដឹងថាគេទុកសម្ដេចក្នុងចិត្តប្រមាណដឹងអ្នកណាក្បត់សម្ដេចណាអ្នកណាប្រមាថសម្ដេចដឹងហើយមិនបាច់ផ្ទៀងទាត់អីច្រើនទេមិនបាច់ផ្ទៀងទាត់អីច្រើនមិនទៅដាក់អញ្ចឹងទៅតាមដានសង្កេតមើលអីខ្លាំងខ្លាំងអីមិនបាច់ទេក៏ប៉ុន្តែមន្ត្រីដឹងខ្លួនឯងបាត់ទៅហើយហ្នឹងដឹងហើយណាឈ្មោះអញណាអន្តរាគមន៍ណាហើយមិនខ្លាចអីអន្តរាគមន៍ដូចអាត្មាចឹងអន្តរាគមន៍អីលោកអន្តរាគមន៍ពីនេះទៅរឿងអីអន្តរាគមន៍មួយម៉ាត់បាននេះទៅបិទបាតឧមាថារឿងនេះអយុត្តិធម៌អាត្មាឃើញអាត្មាទៅជួយអាត្មាទៅប្រាប់ស្នងការប្រាប់អធិការប្រាប់ចៅហ្វាយខណ្ឌឬប្រាប់ចៅហ្វាយខេត្តញោមអារឿងហ្នឹងចេះទេញោមណាទៅបញ្យល់ប្រាប់គាត់ចេះចេះទៅញោមវាមិនអញ្ចឹងទេរឿងផ្លូវត្រូវទោះបីអាត្មាចូលទៅអន្តរាគមន៍ទៅនិយាយមានអីទៅសុំបញ្យល់គាត់ប្រាប់គាត់ចឹងមានអីយ៉ាងណាមិញមន្ត្រីផ្សេងក៏អញ្ចឹងដែរគាត់ទៅប្រាប់ទៅធ្វើអីខលទូរស័ព្ទទៅប្រាប់ទៅធ្វើអីទៅឲ្យមានភាពទទួលខុសត្រូវអញ្ចឹងរាល់ការអន្តរាគមន៍លាក់ទាំងអស់ហ្នឹងសិតតែរឿងខុសច្បាប់ទាំងអស់ចឹងណាអញ្ចឹងរាល់អន្តរាគមន៍ទាំងអស់នេះសិតតែជារឿងដែលមិនគួរឲ្យដឹងបានន័យថារឿងខុសច្បាប់ទាំងអស់យើងខ្លាចអីបើចេញមុខអន្តរាគមន៍ហើយហ្នឹងណាអាដាមនៅក្រសួងមហាផ្ទៃអន្តរាគមន៍រឿងដីធ្លីអន្តរាគមន៍រឿងគ្រោះថ្នាក់ចរាចរណ៍អូអាដាមនៅខាងក្រសួងការពារជាតិតដាក់គាត់ចេះចេះអន្តរាគមន៍រឿងឃាតកម្មនេះឲ្យជួយមើលឲ្យជួយសង្កេតដល់អញ្ចឹងយើងបង្កើតអាកម្មវិធីបញ្ជីហ្នឹងទៅការអន្តរាគមន៍នឹងคล้ายទៅជាការជួយរកយុត្តិធម៌វិញណែទៅជារឿងល្អវិញជួយតម្រង់វិញជួយតម្រង់វិញល្អទៅជារឿងល្អវិញនឹងសូមពិចារណាណាអត់មានបែកឆ្នាំងបាយអ្នកណាទេអត់មានឲ្យចាប់អ្នកណាដាក់គុកអីអត់មានទេយោបល់នេះជាយោបល់ឈ្នះឈ្នះក៏ប៉ុន្តែអ្នកគិតមិនដល់ចង់ធ្វើគុតអាត្មាអ្នកគិតមិនដល់ធ្វើធ្វើអីលោកអើយអាត្មាគ្មានទៅធ្វើអីលោកទេអស់លោកអស់លោកមានបានប៉ុណ្្នឹងហើយខ្ញុំបាច់សាងបាបជាមួយអាត្មាទេអាត្មាអត់មានទៅដដើមអីអស់លោកហើយក៏គ្មានទៅនិយាយអីឲ្យលោកជាប់គុកជាប់ច្បាប់ដែរហើយក៏គ្មានបានបញ្ចេញឈ្មោះអស់លោកថែមទៀតអត់មានទេ ជួយ share ផងនឹងលើកមកហ្នឹងពីព្រោះកន្លងមកហ្នឹងគឺថាវារៀបចំជាប្រព័ន្ធហ្នឹងបើថារឿងនឹងមួយកម្រថាអ្នកនេះស៊ីមួយណាគេប្រដាក់គ្នាឲ្យស៊ីតតចែកគ្នារឿងខុសនាំគ្នាធ្វើស៊ីអាហ្នឹងគេហៅធ្វើស៊ីហ៎វាទៅជាធ្វើស៊ីធ្វើស៊ីធ្វើស៊ីរឿងភាសាសាមញ្ញគេហៅធ្វើស៊ីបានន័យថារឿងរឿងហ្នឹងអយុត្តិធម៌ទាំងស្រុងហ្មងបានន័យថារឿងយកខុសជាត្រូវធ្វើស៊ីទាំងស្រុងមិនល្អណាពលរាល់ថ្ងៃសំបីមន្ត្រីរាជការខ្លះក៏អន្តរាគមទៅតុលាការបានណាតែត្រង់ថាគេស្ដាប់បណ្ណាភាគរយបណ្ណាអីមិនដឹងទេប៉ុន្តែមានអ្នកស្ដាប់តាំងទំនោរអញ្ចឹងដែរខ្វះអីដល់ពេលយើងសម្រួលអាចំណុចហ្នឹងវាទៅជារឿងអន្តរាគមដែលជួយទៅជារឿងល្អវិញជួយត្រួតជួយពិនិត្យជួយបន្ថែមយុត្តិធម៌ឲ្យល្អវិញល្អណាស់រៀបបញ្ជីហ្នឹងទៅហើយចំណុចមួយទៀតសម្ដេចបង្កើតអ្នកយកការកុំឲ្យស្គាល់ដាច់ខាតតែឲ្យគេស្គាល់ហើយគេទៅចាក់ជែកចាក់ស្គាល់ហើយលែងបានព័ត៌មានពិតហើយលែងបានព័ត៌មានពិតហើយអញ្ចឹងសម្ដេចកុំឲ្យដឹងថាអ្នកនឹងតំណាក់តំណងជាមួយតកូលហ៊ុនឬក៏រាយការណ៍ឲ្យសម្ដេចចិត្តស្និទ្ធមួយថ្នាក់ដឹកនាំកុំឲ្យដឹងឲ្យសោះតែដឹងហើយលែងហើយអាហ្នឹងគឺសូមឲ្យពិចារណាហើយដែលអាត្មាលើកឡើងអញ្ចឹងឧទាហរណ៍លើកឡើងចម្រើនពរជូនសម្ដេចអញ្ចឹងសូម្បីតែនៅក្នុងផ្ទះសម្ដេចហ្នឹងក៏មានអ្នកយកការរបស់អ្នកបួសរៀងរៀងខ្លួនដែររាយការណ៍ឲ្យអ្នកបួសរៀងរៀងខ្លួនដែរណាមិនរាយការណ៍ក្បត់សម្ដេចពីរឿងអីទេអ្នកបួសហ្នឹងចង់ដឹងថាសម្ដេចហ្នឹងស្រឡាញ់គេអត់អ្នកពូនឹងខឹងដឹងថាសម្ដេចនឹងខឹងអត់រាយការណ៍អញ្ចឹងណាសម្ដេចនឹងមានខឹងអ្នកបួសអត់អត់មានរាយការណ៍ពីស្ថានភាពផ្ទះរបស់សម្ដេចទៅរាយការណ៍អីរឿងអាក្រក់អីណាមួយឲ្យខាតប្រយោជន៍សម្ដេចអីអត់ទេរាយការណ៍ការងារសម្ងាត់ប្រទេសជាតិអីអត់ទេអ្នកពូនឹងគ្នាហេតុតែគ្នានឹងចង់បានការស្រឡាញ់គោរពពីសម្ដេចហើយគ្នានឹងវាខ្លាចសម្ដេចខឹងម្លោះហើយឲ្យដឹងទៅបើសម្ដេចខឹងមុនគូគិតយ៉ាងម៉េចហើយសម្ដេចខឹងរឿងអីខ្ញាល់រឿងអីអញ្ចឹងអ្នកពស់នឹងគេឲ្យមានគ្នាគេនឹងចាំប្រាប់រាយការណ៍ទៅផងណាស្ដាប់មិនច្រឡំទៅជាអាចគេចោទប្រកាន់ថាអាត្មានេះណាចោទប្រកាន់ជាប់គុកបងបដ ாய் នឹងអញ្ចឹងត្រឡប់ចូលមករឿងខំវាសនាបន្តិចបន្តិចទេណាគណៈបកប្រជាជនមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជននៅមានការយល់ច្រឡំគិតខុសទៀតគិតច្រឡំទៀតនៅទុកមិនចាត់ការឲ្យបុគ្គលខំវាសនាទទួលទោសតាមផ្លូវច្បាប់ទេប៉ះពាល់ទៅដល់ទឹកចិត្តប្រជាពលរដ្ឋខ្លាំងប៉ះពាល់ដល់សន្លឹកឆ្នោតណាខំវាសនាមានសលេងតែ 100000 ទេហើយអត់កុំសង្ឃឹមថាខំវាសនាទៅជេរបកប្រឆាំងឲ្យសាបអត់ទេពីដើមមានលទ្ធផលបន្តិចមែនដើមទីទទួលស្គាល់ប៉ុន្តែឥឡូវនេះក្នុងពេលនេះនឹងទៅអនាគតខំវាសនាគ្មានទំងន់ជេរគណៈបកប្រឆាំងបំបែកសម្លេងគណៈបកប្រឆាំងបានទេព្រោះគេស្គាល់កាយៅខំវាសនាហើយខំវាសនាសាបដោយសារប៉ះជាមួយពុទ្ធសាសនាណាខំវាសនាសាបដោយសារគាត់ធ្វើអំពើប្រេះស្ដាស់ណាជាពិសេសសម្ដីនឹងបាបសាពីលហើយបកែកាច់មូលលៀបពណ៌គេសពគ្រប់ណាអញ្ចឹងប៉ះមកខាតសាបមានស្អីមើលសាបហើយចូលគេថាហើយចូលបើខំវាសនាសាបហើយចាំបាច់ឲ្យខំវាសនា ចាំបាច់ប្តឹងខំមេស្នាចាំបាច់ឲ្យខំគេចាត់ការខំមេស្នាទៅអីបើវាសាបវាអត់កើតសាបក្នុងទីនេះសាបរឿងធ្វើអ្វីផ្សេងឲ្យចង់និយាយថាឲ្យបាក់ផ្សេងខូចស្លឹកឆ្នោតដោយសារខំវាសនាដោយបាក់សង្គ្រោះជាតិអីអត់ទេចង់និយាយថាសាបក្នុងទីនេះអញ្ចឹងប៉ុន្តែខំវាសនាជាមេរោគសង្គមរបស់កខ្វក់ធម្មតារបស់កខ្វក់ប្រឡាក់ដៃប្រឡាក់ជើងប្រឡាក់មុខប្រឡាក់ខ្លួនយើងកន្លែងណាក៏ដោយតើយើងគួរលាងចេញអត់យើងគួរលាងចេញក៏របស់ស្អុយរបស់កខ្វក់នាំមកនៅមេរោគនៅក្នុងផ្ទះរបស់យើងតើយើងគួរបោសសម្អាតឬអត់ណាតើយើងគួរបោសសម្អាតអត់គួរបោសសម្អាតហើយចុះមនុស្សខំវាសនាមនុស្សមេរោគមនុស្សកខ្វក់នៅក្នុងសង្គមនៅក្នុងប្រទេសរបស់យើងតើយើងគួរបោសសម្អាតដោយយកផ្លូវច្បាប់ទៅបោសឲ្យគាត់អត់ហើយយើងគួរធ្វើយើងអត់មានទៅធ្វើបាបគាត់ទេណាបេះដូងខ្ញុំកណាអាត្មាភាពប្រសង់គ្រប់ព្រះអង្គប្រជាពលរដ្ឋមិនអាចទៅធ្វើបាបគាត់ទេប្រទេសយើងមានច្បាប់សួរតែគាត់ខុសច្បាប់ហើយនៅគាត់ខុសច្បាប់លើគោកហើយចូលស្ថាប័នពាក់ព័ន្ធមិនធ្វើអាមិនធ្វើហ្នឹងហើយបានគេចោទថាខំមេស្នាគណៈបកកណ្ដាលអំណាចនៅពីក្រោយជាខ្នងជាបង្អែករហូតអ្នកខ្លះថាគេចិញ្ចឹមគេបង្កើតមកអីសពគ្រប់ចឹងទៅតែសំគេថាសំគេថាហើយពួកអីអ្នកគ្រប់គ្រងប្រទេសហ្នឹងគឺគណៈបកប្រជាជនគ្រប់ក្រសួងស្ថាប័នទាំងអស់ហ្នឹងគណៈបកប្រជាជនហើយបើកាន់ស្ថាប័នពាក់ព័ន្ធនឹងអត់ធ្វើហើយមកឲ្យគេថាហ្មងវាសំគេថាអាមួយគេថាវាមិនសមតែនេះគេថាវាសមសមអត់ថាសមសមហ៎សមណាស់សមណាស់អត់មានណាសមរឿងថាមិនសមទេ10000ភាគសម100,000ភាគសម1,000,000ភាគសមចឹងបន្ទុកខំវាសនាប៉ះពាល់ដល់សម្លេងឆ្នោតគណៈបកប្រជាជនពី60,000ទៅជាង1លានណាកុំស្ដាយអា10,000ខំវាសនាអត់បានប្រយោជន៍ទេ10,000នឹងកប៉ិចកប៉ុកកកំប៉ុងទេតែខាត60,000ទៅ1លានជាងបើសិនជាយកខំវាសនាចេញណាបើសិនជាឲ្យខំវាសនាឲ្យទៅតាមទោសទៅយើងមិនធ្វើបាបគាត់គាត់អ្នកសាងកម្មខ្លួនឯងតើអ្នកណាសាងកម្មអីទទួលនឹងទៅណាអ្នកណាសាងកម្មអីទទួលនឹងទៅគាត់ខុសច្បាប់ប៉ុណ្ណាធ្វើប៉ុណ្ណឹងទៅណាអាហ្នឹងគឺថាប្រជាពលរដ្ឋអបអរសាទរគោរពថ្លែងអំណរគុណដឹងគុណដល់ថ្នាក់ដឹកនាំប្រទេសជាតិដែលកាន់កាប់ដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដូច្នេះនៅក្នុងនៃនយោបាយគឺចំណេញស្លឹកឆ្នោតសម្លេងឆ្នោតពី60,000ទៅជាង1លានណែអាដកចេញហ្នឹងណាចំណេញណាអាទុកខាតប្រហែលគ្នាទុកខាតប៉ុណ្ណឹង60,000ទៅជាង1លានដល់ពេលដកចំណេញត្រឡប់មកវិញប៉ុណ្ណឹងពី60,000ទៅជាង1លានសម្លេងនឹងសូមពិចារណាហៅសកលអត់មានញុះញង់ទេអត់ណាក៏ប៉ុន្តែកុំចាំបោះឆ្នោតឲ្យបានធ្វើសង្ឃឹមគណៈបកប្រជាជនភាគច្រើនថាបោះឆ្នោតឲ្យបានធ្វើភាគច្រើនអញ្ចឹងអ្នកឲ្យយោបល់សម្ដេចកុំជឿអ្នកឲ្យយោបល់កាន់ជើងខំវាសនាអានឹងអ្នកបានស៊ីបានចុកមួយខំវាសនាទេដែលកាន់ជើងថាខំវាសនាល្អខំវាសនាមានសមត្ថភាពនឹងទីប្រឹក្សារបស់សម្ដេចអានឹងវាបានស៊ីបានចុកពីខំវាសនាទេសម្ដេចកុំជឿវាកុំជឿគាត់គាត់បានស៊ីបានចុកទេខំវាសនាមានចកាអាមេរិកខំវាសនាមានដីមួយកន្លែងសរាប់លានឆ្លោះជាមួយអាដាមឆ្លោះជាមួយហ៊ុនតូទៀតតដើមដីជាមួយហ៊ុនតូទៀតខំវាសនាបានពីប្រមូលពីចៅហឹបដែកមកមកកណើចឹងលុយខំវាសនាច្រើនណាហើយទីប្រឹក្សានៅជុំវិញសម្ដេចដែលឲ្យយោបល់មកទៅសម្ដេចហ្នឹងថាខំវាសនាមានសមត្ថភាពអញ្ចឹងជាអានឹងក្រុមហ្នឹងក្រុមស៊ីស៊ីប៉ែពីខំវាសនាទេសម្ដេចក្រុមស៊ីប៉ែពីខំវាសនាទេនឹងសូមសម្ដេចពិចារណាសម្ដេចអាត្មានិយាយត្រង់សម្ដេចមិនសមណាអាត្មាយកជីវិតអាត្មាមកបថុយទេសម្ដេចបថុយខ្លាំងណាស់សម្ដេចជួយការពារសុវត្ថិភាពអាត្មាផងអត់មានពឹងពីណាទេអាត្មាពឹងនៅសម្ដេចទេ ពួកអាត្មានិយាយលេងផងមែនផងវាអត់ចេះខ្លាចគេមែនមិនខ្លាចមេឃមិនខ្លាចដីតែខ្លាចសម្ដេចតេជោខ្លាចនឹងខ្លាចបុណ្យគាត់ណាអ្នកស្ដាប់មិនទាន់ថាអញ្ចេះអាកំណាចគាត់ក៏អាត្មាខ្លាចដែរនិយាយចឹងហើយអ្នកខ្លះគេថាអូអន់ណាស់គាត់ណាខ្ញុំកណាអាពេលនិយាយតែខ្លាចដៃជោគេថាអន់ណាស់អាគាត់បើនឹងវាមិនឈ្នះឯងផងណាវាមិនឯងផងមិនឈ្នះអាត្មាផងហ្នឹងអាលោកអ្នកបួសខ្លះហ្នឹងណាកុហកខ្លះហ្នឹងណាចិត្តអាកំសាកញីអន់ជាងឯងផងណាតែដល់ពេលឯងនិយាយខ្លាចបណ្ដាច់ដៃជោគេឌីលអាឯងខ្លាចហោសខុនសោះណាទៅរួចមួយហោសខុនមកណាគឺគាត់បើបានតែក្រៅស្ពើបាក្នុង Facebook ហ្នឹងនៅក្រៅធ្វើម៉េះអេះម៉េះអេះម៉េះហ្នឹងដូចកដោធ្លាក់ទឹកហ្នឹងអាហ្នឹងដាក់ក្បាលវាខ្លះកុំឲ្យវាជ្រុលពេកគឺឯងគាត់បើដូចសំបើម៉ាស់ឧទាហរណ៍ស្រុកខ្មែរហ្នឹងបើដៃចូលចង់ខូចស្មើយើងទប់គាត់បានឧទាហរណ៍អាត្មាធ្វើនាយករដ្ឋមន្ត្រីហើយអាត្មាចង់បាញ់មីណាចោលចង់បញ្ជាទៅឲ្យអ្នកណាបាញ់អ្នកណាចោលបានដូចគ្នាហ្នឹងឧទាហរណ៍អញ្ចឹងរត់ទៅណាឬអីធ្វើបានថ្ងៃហ្នឹងបាញ់បានស្អែកបាញ់ទីដដែលហ្នឹងស្អែកបាញ់បានខែក្រោយបាញ់ទៅបានសម្រាប់ឯងទៅបានហ្នឹងបើចង់អាក្រក់ចង់និយាយចេះបើគិតអាក្រក់អញ្ចឹងក៏ដូចគ្នាដែរឧបមាថាអាត្មាចំណាប់ជាងដៃជោចុះបើដៃជោចង់សម្រាប់អាត្មាសម្រាប់បានដូចគ្នាណាបើគាត់មិនខ្លាចបាបគាត់មិនខ្វល់គាត់ខឹងឧទាហរណ៍អញ្ចឹងអញ្ចឹងអាត្មាមិនខ្លាចអាត្មាទៅឈ្នះគាត់អត់ម៉េចលោកសង្ឃមានកំភ្លើងឯណាអាត្មាមានអង្គរៈឯណានិយាយពាក្យពិតការពិតទៅមិនមកអាពុកអ៊ូតអត់ប្រយោជន៍ណាអានេះនិយាយការពិតទៅអ៊ូតបានអ៊ូតខុសទំនងហ្នឹងដោយអាចរិតអដីលោកហនសុផានីអញ្ចឹងលោកនឹងឆ្លាតចេះព្រះអង្គហ្នឹងក៏ប៉ុន្តែចរិតឆ្លើយតែនិយាយពីទោសកំហុសលោកអត់ដល់ហ្នឹងទេទោសកំហុសលោកអត់ត្រូវចាប់លោកសឹកអីអញ្ចឹងដាក់គុកដាក់អីហ្នឹងអត់ទេកំហុសលោកត្រឹមតែអប់រំណែនាំហ្នឹងទេព្រោះកំភ្លើងជ័រវាខុសហើយមិនណាថាលោកត្រូវទេវាខុសហើយទោះបីកាន់កំភ្លើងជ័រក៏ដោយក៏ប៉ុន្តែទោសហ្នឹងវាអត់ត្រូវដល់សឹកលោកក៏ទៅចាប់ដាក់គុកអីចឹងទេក៏មិនដែរនិយាយពីចរិតលោកនឹងឆ្លើយណាស់បើហឿនណាស់ទៅសេសារ Facebook ទៅសេអីនឹងជេរគេជេរប្រមាថធ្វើដូចគ្មានច្បាប់អញ្ចឹងដល់និយាយការពិតនិយាយការពិតទោសដែលលោកមិនដល់អាត្មាខ្ញុំកណាប្រាប់ថាវាអត់ដល់ទេណាខុសហើយក៏លោកខុសហើយក៏ប៉ុន្តែទោសលោកមិនដល់ថ្នាក់ចាប់សឹកយកទៅដាក់ពន្ធនាគារអីចឹងទេនឹងសង្ឃឹមថាអាញាធ្វើពិចារណាកុំធ្វើឲ្យខាត់សលេងគណៈបកប្រជាជនកុំថាអូបក្រាបលោកនឹងមួយគេខ្លះគ្មានទេលោកឯងគិតខុសហើយគេគាត់ថាគេប្រយ័ត្នជាងមុនដល់ប៉ុណ្ណឹងគេធ្វើអីប្រយ័ត្នជាងមុនហ្នឹងប៉ុន្តែឲ្យលោកឯងបក្រាបលោកនឹងមួយទៅគេខ្លាចលោកឯងគេមិនខ្លាចលោកឯងទេកុំចិត្តតែគិតសម័យតែប្រេះតែផ្ដាស់នោះគុំថាឲ្យគេបាក់ស្បាតគេមិនបាក់ទេគាត់ថាគេប្រយ័ត្នជាងមុនហ្នឹងទោះលោកឯងធ្វើមានហេតុផលឲ្យគេខុសពិតប្រកបគេខ្លាចអាគេមិនខុសផងទៅចោទគេគេខ្លាចស្អីគេមានតែឈឺចាប់មានតែខ្លាំងជាងមុនទៅទៀតអស់លោកវាខ្លាំងទៅហើយតែមានលុយអញប្រកែតែមានអំណាចមានបុណ្យស័ក្តិអញចំណាប់ហើយតែការពិតវាគ្មានគំនិតស្អីទៅលើគ្នាទេមរឹងខួរឯងក៏អាលប៉ុណ្ណឹងគ្នាហ្នឹងក៏ថាយើងមានឱកាសកាន់ការងារទៅប៉ុណ្ណឹងវាមិនមែនអស់លោកធ្លាក់ពីលើមេឃមកទេកើតពីពោះម៉ែមកដូចគ្នាហ្នឹងខួរមានដូចគ្នាហ្នឹងមាន account ឈ្មោះចន្ទដានចន្ទដាច័ន្ទព្រះអង្គប្រយ័ត្នខ្លួនផងមនុស្សអាក្រក់ច្រើនមិនដឹងធ្វើម៉េចទេតាមបុណ្យតាមនិស័យហ្នឹងណាតាមបុណ្យតាមនិស័យលោកឆ្លាតហឿនសុផានីនឹងឆ្លាតឃើញ live វីដេអូលោកនិយាយឆ្លាតយល់ដឹងនិយាយមិនឲ្យគេចាប់ចំណុចបានណាមានគេចូលទៅសួរ comment សួរពេលលោក live អញ្ចឹងគេ comment ដេញលោកដេញដោលលោកសួររបៀបចង់ឆលោកឲ្យចេញឲ្យដើម្បីចាប់ទៅអូសទោសអូសដំណើរលោកលោកនិយាយស្អាតណាខ្ញុំកណាមកភាពស្ដាប់មកនិយាយស្អាតនិយាយស្អាតមែនទេឆ្លាតប៉ុន្តែឆ្លើយឆ្លាត ចេះធ្លាប់ធ្វើការងារសង្គមជួយសង្គមនឹងល្អហើយក៏ប៉ុន្តែចរិតឆ្លើយនៅប្រហែលទៀតអាអ្នកបួសនឹងអ្នកបួសធ្វើការងារសង្គមឆ្លើយនឹងចឹងបានខ្ញុំកណាថាភាពថាអ្នកខ្លះកំសាកណាប៉ុន្តែវាយរឹកគឺធ្វើគាត់បានឯងនឹងមិនដែលចេះខ្លាចអីផងតែឯងដែលវាយរឹកផងប្រាប់តាំងយូរហើយរឿងអ្នកបួសហើយហ្នឹងប្រាប់តាំងពីដើមថាកុំធ្វើអីប្រេះប្រយ័ត្នធ្វើអីខ្លាចគេអូសច្បាប់ធម្មតានយោបាយកុំបន្ទោសហើយកុំមិនបន្ទោសអត់មានបន្ទោសអាជ្ញាធរអត់មានបន្ទោសបកកាន់អំណាចអត់មានបន្ទោសរដ្ឋាភិបាលទេធ្វើម៉េចនយោបាយគេចង់ឈ្នះតែចង់ឈ្នះវាមានលើសខ្លះខ្វះខ្លះបំពេញខ្លះបំពេញខ្លះហើយតែវាមិនមែនទាំងស្រុងឯណាវាទល់តែយើងមានរឿងមានហេតុបានគេអូសកាឡាទៅបានដែរតែយើងវាចេះតែអូសកាឡាណាយើងឲ្យគេអូសកាឡាបានប្រាប់ហើយតាំងពីដើមមកនិយាយវិទ្យុរាប់ឆ្នាំប្រាប់ហើយធ្វើអីក៏ដោយធ្វើបាតកម្មនឹងធ្វើរបៀបម៉េចគូធ្វើលក្ខខណ្ឌត្រឹមប៉ុណ្ណាធ្វើរបៀបម៉េចអាសានិយាយណាអាសាប្រាប់ទៅវាខឹងយើងទៀតហើយតើអញ្ចឹងស្ញកស្ញកអញ្ចឹងបានថាខ្ញុំកណាអត់មានអីនៅតែនិយាយអញ្ចឹងការពិតនៅតែនិយាយអញ្ចឹងព្រោះលោកមិនខុសដល់ទៅចាប់សឹកអីទេវាអត់មានទោសណាបើប៉ុណ្្នឹងទៅសឹកទេហើយចោទថាលោកជួយដឹកជញ្ជូនអាវុធដឹកជញ្ជូនអាវុធវាមើលដឹកទាំងឡានទាំងឡានហ្នឹងហ្មងចោទថាអំពីការលាក់អាវុធដំបូងថាចោទឡើងហ្នឹងដល់ឥឡូវទៅជាការដឹកជញ្ជូនអាវុធអត់យល់ពាក្យថាដឹកជញ្ជូនមកដើមដឹកជញ្ជូនដែរមកដើមពាក្យថាដឹកជញ្ជូនហ្នឹងវាទល់តែច្រើនឡើងទៅណាវាមិនដែលដឹកមកដើមអាវុធគេហៅដឹកជញ្ជូនដែរទេហើយវាអត់មានអាវុធទេអត់ឃើញអាវុធឃើញតែក្នុង Facebook អាចឆែកអាវុធចាប់បានផ្ទាល់បានគេហៅថាប្រើអាវុធណាអត់មានចាប់អាវុធផ្ទាល់ផងគេប្រើអាវុធគាត់តែគេបង្ហោះក្នុង Facebook ប៉ុណ្្នឹងហើយធ្វើការអញ្ចឹងហើយចុះបើលោកនឹងបែរទៅជាកូនអស់លោកពុះវិញហើយលោកចាប់កូននឹងដាក់គុកអត់អត់ចាប់ទេបពពួកនិយមហើយកូនខ្លួនឯងមិនដាក់កើតហើយអាងកូនគេអីចេះគិតផងមើលយើងធ្វើយើងចេះឧបមាមើលលោកធ្វើនឹងគប្បីនឹងសតិសម្បញ្ញៈខ្លួនឯងអត់ក្នុងនាមយើងជាមនុស្សនេះកោតអស់លោកឲ្យចេះច្បាប់មួយមួយទោះលើថាទៅឃើញក្លើងនឹងទៅរទៅវាឃើញទៅមិនថែអញ្ចឹងគោច្បាប់ដើម្បីយុត្តិធម៌មិនមែនដាក់ឡើងដើម្បីចោតប្រកាន់គ្នាគិតតែចោតទេយកច្បាប់ទៅចោតដើរដាក់គ្នាហ្នឹងងាប់ហើយឯណាទៅសុជីវធម៌គុណឯណាទៅគុណធម៌របស់មនុស្សនោះលេងយកច្បាប់ទៅដើម្បីតែចោតគ្នាច្បាប់សម្រាប់តែរឿងខុសរឿងត្រូវឬតើចុះបើអត់ខុសយើងចោតលឿននឹងទាញទៅអីទៅត្រឡប់មកប្រធានអត់វិញព្រោះមានអ្នកចូលមកច្រើនទៀតហើយទើបចូលថ្មីការលើកឡើងផ្ដល់យោបល់ជូនសម្ដេចតេជោឲ្យសម្ដេចបង្កើតជាបញ្ជីសម្រាប់អ្នកអន្តរាគមអ្នកណាចង់អន្តរាគមរឿងអីក៏ដោយទូទាំងប្រទេសបង្កើតជាបញ្ជីប្រចាំក្រសួងមួយមួយស្ថាប័នមួយមួយដូចថាខេត្តអញ្ចឹងប្រចាំខេត្តមួយមួយណាហើយក្រសួងមួយមួយប្រចាំអង្គភាពមួយមួយអញ្ចឹងអ្នកណាចង់អន្តរាគមរឿងអីត្រូវតែយកឈ្មោះខ្លួនហ្នឹងរាយការណ៍ដោយខ្លួនឯងមិនបាច់គេរាយការណ៍ទេមិនបាច់អ្នកណាស៊ើបអង្កេតមករាយការណ៍ទេខ្លួនយើងហ្នឹងចង់អន្តរាគមរឿងអីរាយការណ៍ទៅពីព្រោះពាក្យថាអន្តរាគមយើងនេះបើរឿងខុសយើងអន្តរាគមដើម្បីជួយឲ្យរឿងត្រូវអាហ្នឹងវាមិនល្អវិញថែមទៀតណាហើយសុំទោសរឿងរឿងរឿងខុសហើយរឿងអយុត្តិធម៌ចង់និយាយរឿងអយុត្តិធម៌យើងអន្តរាគមឲ្យវាបានយុត្តិធម៌នឹងវាមិនខ្លាយជារឿងល្អរឿងខុសពិតតែខុសក៏យើងអន្តរាគមបានដែរជួយសម្រួលខ្លះទៅជួយសម្រួលច្បាប់ក៏មានមនោចេតនាមានការយោគយល់អនុគ្រោះដែរធម៌វិន័យក៏មានការយោគយល់មានអនុគ្រោះដែរក្នុងលោកនេះអ្នកណាមិនខុសបើមិនខុសរើត្រូវមិននឹងឃើញជួយសម្រួលបន្តិចទៅអញ្ចឹងទោះបីគេខុសក៏ដោយក៏យើងអន្តរាគមឲ្យជួយសម្រួល មិនបុគ្គលកនឹងខុសយើងអន្តរាគមឲ្យបុគ្គលកនឹងត្រូវវិញឲ្យបុគ្គលខនឹងខុសវិញទេមិនចឹងសខ្លាចខ្មៅខ្លាចជាសសខ្លាចជាខ្មៅមិនកើតអូមកពលរដ្ឋអយុត្តិធម៌ទាំងស្រុងឲ្យគេធ្វើបាបគាត់មានក្រុមគ្រួសាររបស់គាត់គាត់ស្អប់មកគ្រួសារគាត់មានបងប្អូនរបស់គាត់មានចដូនមួយចដូនពីរជាទូតមួយជាទូតពីររបស់គាត់មានមិត្តភ័ក្តិរបស់គាត់ការងារក្នុងសង្គមទំនាក់ទំនងស្គាល់គាត់គាត់មិននិយាយមិនសាយភាយអាភាពអយុត្តិធម៌និងភាពឈឺចាប់នឹងហើយគេស្អប់ស្អប់ពីណាស្អប់រដ្ឋាភិបាលស្អប់អ្នកកាន់ការងារប្រទេសទាំងរដ្ឋាភិបាលមានបានបញ្ជាឲ្យធ្វើអញ្ចឹងឯណាណាមានបានបញ្ជាឲ្យធ្វើអញ្ចឹងឯណាបងបាន9ណាវាយអាកាំងថ្វាយគុំហើយប្រសងវត្តច្បារអំពៅម៉ោង9នេះថ្វាយគុំព្រោះរងចាំចេញពីសាកលវិទ្យាល័យមកជុំគ្នាថ្វាយគុំតែអញ្ចឹងចង់និយាយថាខ្លាចអីនឹងអន្តរាគមយើងខ្លាចអីរាយការណ៍ខ្លួនឯងទៅចង់អន្តរាគមខ្លាចអីមនុស្សមានភាពបន្ទូខុសត្រូវទៅខ្លាចអីអញ្ចឹងការអន្តរាគមមិនឲ្យគេដឹងបានន័យថាសុទ្ធតែជារឿងអាក្រក់ទាំងអស់សុទ្ធតែជារឿងខុសច្បាប់ទាំងអស់ណាទោះបីអន្តរាគមរឿងសញ្ញេអន្តរាគមរឿងសញ្ញេអន្តរាគមទៅសូមឲ្យគេជួយសញ្ញេរឿងមានខុសច្បាប់ឯណាអូម៉ាថាសញ្ញេរឿងអីសញ្ញេប្លង់ដីសញ្ញេរឿងអីទៀតសញ្ញេក្នុងការអភិវឌ្ឍរឿងអីមួយសញ្ញេទៅអន្តរាគមឲ្យគេជួយទៅយើងសិក្សាមើលទៅអាក្រុមហ៊ុននោះមានបោកមានប្រាស់ទេយើងជួយទៅយើងមុននឹងជួយគេនឹងយើងសិក្សារឿងនឹងវាម៉េចជួយទៅហើយគេដឹងគុណគេឲ្យលុយទៅអានឹងចាត់ទុកថាគេដឹងគុណឬក៏ជាកងខ្យងវាមិនមែនជាលុយពុកអលួយទេទោះយើងអត់បានទាពីគេទេគេដឹងគុណយើងគេឲ្យហើយរឿងយើងនឹងវារឿងត្រូវបើរឿងខុសអានឹងពុកអលួយណាយើងទៅជួយអន្តរាគមរឿងខុសឲ្យត្រូវបាត់ដៃខ្នងដៃអានឹងបានថាពុកអលួយហើយសម្ដេចធ្វើអញ្ចឹងទេកន្លងមករឿងច្បោកច្បល់ក្នុងស្រុកខ្មែរគាត់នឹងសម្ដេចធ្វើករណីនឹងមួយគាត់នឹងសម្ដេចរៀបចំបញ្ជីឲ្យពឹបជុំប្រជុំផ្ទៃក្នុងបកគណៈបកប្រជាជនប្រទេសកម្ពុជាល្អប្រសើរល្អប្រសើរណាធ្លាប់មានរឿង100%គាត់តែសម្ដេចប្រជុំហើយល្អប្រសើរ50%អត់ទាន់បានធ្វើអីផង50%ដែលស្វ័យប្រវត្តិហើយសម្ដេចដឹងថានរណាគោរពសម្ដេចអត់ពេលនោះសម្ដេចដឹងថាមន្ត្រីណាស្មោះត្រង់អត់សម្ដេចអត់ប្របាក់តាមដានចាប់ទេមិនបាច់ឲ្យអង្គភាពប្រឆាំងពើពុកអលួយប្របាក់ពេកទេគាត់មានតាមដានបែបផែនផ្សេងគាត់មានការងារផ្សេងត្រូវធ្វើប៉ុន្តែចង់និយាយថាអត់ប្របាក់ទេរឿងហ្នឹងអត់ប្របាក់ទេសម្ដេចដឹងលើគោកមន្ត្រីណាដែលបាបបាបនៅមុខសម្ដេចហើយនៅក្រោយធ្វើបាបសម្ដេចដោយប្រព្រឹត្តខុសសម្ដេចដឹងហើយហើយទួលមុខអូយបាទសម្ដេចបាទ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 តែនៅក្រោយខ្នងនៅចេញពីសម្ដេចមកវាធ្វើបាបរាវាប្រេះផ្ដាស់យកសជាខ្មៅឲ្យជាសដល់ពេលសម្ដេចដាក់បកើតអានឹងមួយអត់មានធ្វើបាបគាត់ទេណាចង់និយាយថាអត់មានធ្វើបាបអត់មានណាចាប់មន្ត្រីណាដាក់គុកដាក់ច្បាប់អត់មានទេណាអញ្ចឹងកុំខឹងអាត្មាកុំធ្វើបាបអាត្មាអាត្មានិយាយចឹងកុំចង់ធ្វើគួតអាត្មាកុំចង់សម្លាប់អាត្មាអាត្មាអត់មាននិយាយឲ្យលោកធ្លាក់បុណ្យធ្លាក់ស័ក្តិទេណាសូមឲ្យពិចារណាអត់មានទេអត់មានប៉ះពាល់ទេហើយឈ្នះទាំងអស់គ្នាឈ្នះដល់ប្រយោជន៍ជាតិដល់ប្រយោជន៍ប្រជាពលរដ្ឋឈ្នះគណៈបកប្រជាជនឈ្នះអំពើល្អក្នុងសង្គមអត់មានអាណាខាតបង់ទេហើយអស់លោកធ្លាប់ពុកអលួយអស់លោកធ្លាប់មានលុយមានកាក់ហើយល្មមល្មមបានហើយអស់លោកប៉ុណ្ណឹងគ្រប់គ្រាន់ហើយកាត់បន្ថយទៅមិនហ៊ានឲ្យលោកបន្ថយទាំងស្រុងទេបន្ថយយកតែអារឿងត្រូវទៅអារឿងមិនត្រូវកុំទទួលលុយពីគេទៅជួយទៅធ្វើបាបអ្នកដទៃកាត់បន្ថយទៅអស់លោកមានលុយយកទៅធ្វើដើមទុនរកស៊ីមិនខ្វះទេលោកអស់លោកមិនក្រទេណាអញ្ចឹងយើងបែរមកមើលអ្នកក្រជាងអស់លោកច្រើនណាស់អស់លោកស្លាប់ទៅគ្មានយកអីបានទៅទេលោកអស់លោកមើលមើលម៉ែនសរុនអីណោះណាគាត់ស្លាប់ទៅមានយកអីបានទៅអ្នកមានណោះអាដាមសុកអានសម្ដេចសុកអានណោះយកអីបានទៅអស់លោក អស់លោកមើលសម្ដេចសុកអានណាយកអីបានទៅសម្ដេចជាស៊ីមយកអីបានទៅអស់លោកកូនគេកូនកូនចៅគេចេះគិតហើយចែកទៅចំណេះដឹងឲ្យកូនចៅនឹងរៀនសូត្រអប់រំតែគំនិតល្អកុំឲ្យប្រព្រឹត្តអបាយមុខលបែងស្រីលបែងស្រាលបែងពាលាទៅអញ្ចឹងទ្រព្យសម្បត្តិដែលលោកអស់លោកមាននឹងវាមិនទៅណាទេកូនចៅគេចេះរកស៊ីមានបានហើយមិនទៅក៏ប្រឹងសំឲ្យកម្មយកទ្រព្យសម្បត្តិយកទ្រព្យសម្បត្តិច្រើនទុកឲ្យកូនប៉ុន្តែដល់កូនដើរផ្លូវខុសបាត់បង់អស់ដដែលហ្នឹងហើយយើងស្លាប់ទៅយកអីបានទៅទៅប្រឹងនោះមានយកអីបានទៅហេតុអីក៏ធ្វើហួសហេតុដើម្បីអីសួរថាដើម្បីអីយើងប្រឹងធ្វើប្រេះផ្ដាស់ហ្នឹងថាកន្លងមកវាធ្វើធ្វើឲ្យយើងមានចុងបញ្ចប់មានការកែប្រែអស់លោកមានការកែប្រែអស់លោកធ្វើអញ្ចឹងទៅទោះបីអាត្មាមិននិយាយក៏វាគ្មានប្រទេសណាគេបដ ாய் ឲ្យទៅអញ្ចឹងទេណាអាត្មានិយាយមកជួយអស់លោកវិញទេបើអស់លោកកែប្រែឆ្នាំងបាយអស់លោកនៅមានច្រើនបើអស់លោកអត់កែប្រែឆ្នាំងបាយអស់លោកបែកហើយវាគ្មានសង្គមឯណាគេទុកបដ ாய் ឲ្យយើងដល់អញ្ចឹងទេសភាវៈអាក្រក់វាឈ្នះបានរយៈពេលខ្លីទេវាអត់អាចឈ្នះជារៀងរហូតបានទេក្នុងលោកនេះនោះឈ្នះបានរយៈពេលខ្លីប៉ុន្តែបើជ្រុកក្រក់ខុសកន្លែងណាហើយកែប្រែត្រឡប់វិញព្រះពុទ្ធសរសើរព្រោះអ្នកណាក៏ចេះខុសតែបុគ្គលងងឹតហើយត្រឡប់ជាភ្លឺវិញព្រះពុទ្ធសរសើរប្រៀបបាននឹងព្រះអាទិត្យប្រៀបបាននឹងព្រះច័ន្ទប្រៀបបាននឹងព្រះច័ន្ទដែលត្រូវពពកខ្មៅបាំងហើយត្រូវខ្យល់បក់ផាត់រសាត់ពពកនោះបាត់ទៅព្រះច័ន្ទនឹងចែងចាំងពន្លឺមកលើដែនពស្ធាយ៉ាងណាបុគ្គលដែលធ្លាប់តែធ្វើខុសដើរផ្លូវខុសហើយកែមកធ្វើសេចក្តីល្អផ្លូវត្រឹមត្រូវវិញព្រះសម្មាសម្ពុទ្ធសរសើរបុគ្គលនោះយ៉ាងនោះឯងយកអីបានទៅទេមិនយកអីបានទៅណាក់ដឹកនាំមុនមុនណាហើយយកអស់លោកនេះយកអីបានទៅស្លាប់ងាយយ៉ាងនេះដាច់សរសៃឈាមខ្យល់កើស្លាប់នេះស្លាប់នោះមកកលើមានស្អីអស់លោកអស់លោកខ្លះចាស់ចាស់ហើយណា50ជាង60 70ហើយអត់មានលើសទូនីតិទេអ្នកឈ្មោះជាសុផាតហ្នឹងមិនលើសទូនីតិអាត្មាទេអត់លើសទេប្រសងទូនីតិលើសនឹងទៀតមកពីយើងអត់ស្គាល់ណាប្រសងកូនព្រះដើរតាមផ្លូវព្រះទៅផ្សព្វផ្សាយធម៌ព្រះផ្សព្វផ្សាយសច្ចធម៌ទូនីតិលើសនឹងទៀតមិនមែនប៉ុណ្្នឹងទេប្រសងនោះណាប្រសងទូនីតិលើសនឹងទៀតមិនមែនប៉ុណ្្នឹងទេតែមកពីអស់មកពីលោកអត់យល់លោកអត់យល់លោកអត់ដឹងប្រសងលើសទូនីតិត្រង់តែប្រសងទៅបោះឆ្នោតទៅលើសទូនីតិនោះបើនិយាយជាអត់លើសទូនីតិទេប៉ុន្តែអាត្មាមិនថាខុសទេណាក៏ប៉ុន្តែនិយាយពីវិន័យវិញយើងបោះឆ្នោតវាមិនត្រូវទេតែច្បាប់គេកំណត់ចង់និយាយទេថាច្បាប់គេកំណត់ថាអានោះលើសផងប៉ុន្តែការនិយាយប៉ុណ្ណេះបើប្រៀបជាមួយនឹងបោះឆ្នោតអាការបោះឆ្នោតទើបវាចេញផ្លូវក្នុងធម៌វិន័យការនិយាយឲ្យអាវ៉ាតល្អទាំងអស់នេះអ្វីដែលអាត្មានិយាយនេះក្នុងផ្លូវទ្រឹស្ដីពុទ្ធសាសនាអត់មានខុសសំបីប៉ុណ្ណសរសៃសោះអត់មានទេពីព្រោះអត់មានបំណងចេតនានេះឲ្យនរណារលាយឲ្យនរណាជាប់គុកជាប់ច្បាប់ទេនិយាយនេះគ្រាន់តែជាក្រាក្រើនរំលឹកណាឲ្យយកទៅពិចារណាហើយបើធ្វើទៅគឺឈ្នះទាំងអស់គ្នារាជក៏ឈ្នះខ្មែរក៏ឈ្នះបុគ្គលផ្ទាល់ខ្លួនគណៈបកប្រជាជនក៏ឈ្នះមន្ត្រីខលខូចមន្ត្រីធ្លាប់ខុសនោះក៏ឈ្នះឈ្នះត្រង់ថាគាត់កែប្រែពីមិនល្អទៅល្អណាអត់មានទេអត់មានឲ្យអស់លោកណាបែកឆ្នាំងបាយអត់ណានេះទេអត់មានទេអស់លោកពិចារចោះអត់មានទេអត់មានប្រាប់ឲ្យសម្ដេចដេកជោតដកដៃអស់លោកអីទេចាប់អស់លោកដាក់គុកដាក់ច្បាយអត់ទេគ្រាន់តែរៀបពិធីហ្នឹងជួយមើលគ្នាអាហ្នឹងឯងប្រកបដោយបញ្ញានេះក្នុងពុទ្ធសាសនាលោកថាឲ្យយកបញ្ញាទៅដោះស្រាយនេះហ្នឹងជាបញ្ញានេះបញ្ញាហ្នឹងដោះស្រាយដោយយុទ្ធសាស្ត្រឈ្នះឈ្នះដែលវាអត់ប៉ះពាល់ទៅឲ្យបុគ្គលមកខាងណាទៅខាតប្រយោជន៍ឬក៏ត្រូវមានការរើងទុកកវេទនាឈឺចាប់ដោយខុសពីការពិតឬមិនអាចទទួលយកបានអត់ទេការពិតរឿងស្រុកខ្មែរអាត្មាដឹងច្រើនណាស់អាត្មាដឹងអាត្មាយល់ច្រើនណាស់ហើយអាត្មាក៏អាចនិយាយបានច្រើនដែរក៏ប៉ុន្តែអាត្មាមិននិយាយនេះអាត្មាសុំទុក ឲ្យតម្លៃអាត្មាផងនៅពេលដែលអាត្មាការពារពុទ្ធសាសនាដូចជាបុគ្គលថ្មិលខំវាសនានេះបៀតបៀនសាសនាអីនេះអាត្មានិយាយទៅឲ្យសម្ដីអាត្មានេះឲ្យសម្ដីអាត្មាកុំឲ្យខ្លាយជាគណៈបកប្រឆាំងព្រោះកុំឲ្យគេចោទថាអាត្មាគណៈបកប្រឆាំងអញ្ចឹងបានតាំងពីដើមទីមកអាត្មាអត់ចេញមុខហ្នឹងព្រោះកាលណាចេញមុខទៅគេចោទអាត្មាថាអាត្មាបកប្រឆាំងអញ្ចឹងសម្ដីអាត្មាលែងសូវមានលែងសូវមានទឹកមាត់អាត្មាលែងសូវប្រៃហើយនេះគំនិតរបស់អាត្មាគិតតាំងពីដើមទីគឺកន្លែងហ្នឹងបានអាត្មាមិនចេញមុខនិយាយហ្នឹងតែមិនមែនបានន័យថាអាត្មាអត់ដឹងរឿងសង្គមទេណាអាត្មាដឹងច្រើនច្រើនច្រើនបំផុតណាអាត្មាទុកតម្លៃនេះថាអាត្មានេះនៅកដាលឬក៏អាត្មាជាគណៈបកប្រជាជនក៏បានដែរនៅកដាលឬក៏គណៈបកប្រជាជនណាមិនមែនអាត្មាចង់នៅចង់និយាយថាមិនមែនអាត្មាថាអាត្មានឹងគណៈបកប្រជាជននៅចង់និយាយថាឲ្យគេចាត់ទុកអាត្មាពីរឲ្យគេមើលមកឲ្យថ្នាក់ដឹកនាំឲ្យអ្នកកាន់រដ្ឋាភិបាលនឹងមើលមកណាមើលមកថាអាត្មាជាគណៈបកប្រជាជនក៏បានដែរអូថាចុះថាអាត្មាជាអ្នកកដាលក៏បានអត់នៅបកណាអញ្ចឹងអាត្មានឹងទឹកមាត់អាត្មានឹងវាប្រៃនិយាយទៅនិយាយទៅវាប្រៃណាអញ្ចឹងដូចរឿងខំវាសនាអញ្ចឹងអាត្មាព្រួយរឿងអញ្ចឹងអាត្មាមើលរឿងហ្នឹងព្រួយខំវាសនាហ្នឹងជាមេរោគខួរក្បាលខ្មែរការគាត់យល់ខុសលែងប្តីលែងប្រពន្ធលែងដឹងគុណម៉ែលែងដឹងគុណឪជេរណាដើរកាត់វត្តអញចង់ដើរកាត់ទេប៉ុន្តែអញត្រូវការដើរកាត់ទេប៉ុន្តែអញទៅឈឺអាចមើលគាត់និយាយចូលដែរកុំថាខ្ញុំមិនចូលវត្តខ្ញុំចូលវត្តតាប៉ុន្តែខ្ញុំទៅចូលទៅជុះអាចមើលគាត់និយាយអញ្ចឹងកថាគាត់មោទនភាពដែរអឺបងប្អូនតាំងពីសម្ព័ន្ធលេងមកកថាស្ងាត់តាខ្ញុំជិះពីពេញទៅសៀមរាបកថាស្ងាត់ឈឹងបងប្អូនកថាស្ងាត់ឈឹងមើលគាត់ចង់ប្របាត់កថាមុននឹងគាត់ធ្វើគាត់សិក្សាដែរកថាជាទានក្នុងព្រះវិន័យកថាណាមិនមែនប្រពៃណីទំនៀមទម្លាប់ទេគាត់ថាកថាជាប្រពៃណីទំនៀមទម្លាប់ហើយថាគាត់ដឹងក្នុងពុទ្ធសាសនាកថាជាទានក្នុងព្រះវិន័យព្រះសម្មាសម្ពុទ្ធផ្ទាល់ជាអ្នកអនុញ្ញាតឲ្យបង្កើតកថាឡើងអនុជានាមិភិក្ខវេវាសੰវុទ្ធានំភិក្ខុនំមនាលភិក្ខុទាំងឡាយពីតថាគតអនុញ្ញាតឲ្យភិក្ខុទាំងឡាយដែលបានគង់ចាំព្រះវស្សាហើយមានសិទ្ធិទទួលគ្រឿងអនុមោទនាកថាបានពុទ្ធណែនាំផ្ទាល់ហើយគាត់និយាយមើលអាណាមូលបកាច់គាត់គាត់មានមោទនភាពគាត់និយាយអញ្ចឹងឲ្យសួរថាគ្រូក្បាលប្រជាពលរដ្ឋយុវជនគិតម៉េចយល់ខុសមិច្ឆាទិដ្ឋិសម្បត្តិអីខ្លាំងជាងមិច្ឆាទិដ្ឋិទោះអនន្តរិយកម្មសម្រាប់ពុទ្ធមិនសម្រាប់បានគេថាធ្វើទឹកលោហិតពុទ្ធឲ្យពុះពោឡើងសម្រាប់ព្រះអរហន្តសម្រាប់ព្រះបច្ចេកពុទ្ធសម្រាប់បេតាសម្រាប់បៃតាបបែកសង្ឃអនន្តរិយកម្មខ្លាំងណាស់ទោះនោះអនន្តរិយហ្នឹងបានអនច្រើនរាប់អណោះអរិយកម្មកម្មវាប្លែកអស្ចារ្យសាហាវអនន្តរិយកម្មក៏ប៉ុន្តែទោះនឹងណាបាបនឹងស្រាលជាងវាច្រើនហើយវាធំហើយប៉ុន្តែបើប្រៀបជាមួយនឹងមិច្ឆាទិដ្ឋិការយល់ខុសក្រៅពុទ្ធសាសនាការយល់ខុសគឺបាបនឹងអត់ងើបមកកើតទេយូរជាងនឹងទៀតយូរជាងនឹងទៀតអាការយល់ខុសហ្នឹងធ្ងន់ជាងអនន្តរិយកម្មទៀតហើយយើងមិនអាណិតអីមិនអាណិតប្រសំតែប៊ូហើយអត់ដឹងខ្យល់អីទៅចូលជឿខំវាសនាដាច់ត្រៃសរណគមបាត់ហើយមិច្ឆាទិដ្ឋិបាត់ហើយណាខំវាសនាអត់មានសាសនាណាហើយពលមូលបង្កាច់ពុទ្ធិកាខុសទៀតទៅចូលមកខុសបាត់យកប្រសងនោះមកឆ្លោះជាមួយប្រសងយើងទាញប្រជាពុទ្ធបរិស័ទយើងដែលកាន់ពុទ្ធសាសនាទៅទាញទៅចូលបាក់គាត់មកឆ្លោះជាមួយពុទ្ធបរិស័ទយើងយកយុវជនដែលកាន់ពុទ្ធសាសនាទៅមកឆ្លោះជាមួយយុវជនយើងមកជេរប្រសងមើលមើលគ្រោះថ្នាក់ទេអាណិតទេកូនគេកូនយើងបងគេបងយើងប្អូនគេប្អូនយើងដើរផ្លូវមិច្ឆាទិដ្ឋិអាណិតទេយើងយកលុយទៅជួយម៉ែឪណាឲ្យគាត់ហ្នឹង100 ដុល្លារមួយខែក៏ដោយក៏ប៉ុន្តែបើម៉ែឪយើងដើរមិច្ឆាទិដ្ឋិលុយនឹងជួយគាត់បានទេបើម៉ែឪយើងធ្លាក់ជ្រៅជាងបាបអនន្តរិយកម្មទៅទៀតនេះតើលុយ100 200ដែលយើងឧបត្ថម្ភគាត់ប្រចាំខែ100 200ដុល្លារហ្នឹងមានតម្លៃទេបើយើងជាអ្នកជឿពុទ្ធសាសនាមែនដែលជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធមែន ចាណាមើលមើលហ្នឹងមូលហេតុដែលខ្ញុំកាលណាអាត្មាភាពមិនចេញនិយាយការងារសង្គមណាមិនដឹងទេមិនទេមិនទេដឹងច្រើនដឹងណារបៀបរត់ឯកសារធ្វើមិនចេញណារបៀបគោះយកលុយយ៉ាងម៉េចដឹងណាមិនដឹងទេដឹងវិធីច្រើនដឹងច្រើនមិននិយាយគាត់ថាដឹងអញ្ចឹងទៅការងារហ្នឹងតែមិនបានបញ្ចេញនិយាយខ្លាចគេចោលតែគេថាអាត្មាគណៈបកប្រឆាំងហើយនិយាយទៅសំដីអត់ទងួនទេអត់ទងួនគេអត់ខ្វល់ហើយឃើញមន្ត្រីមួយចំនួនក៏អញ្ចឹងដែរអ្នកណាមិនខឹងឧទាហរណ៍ថានៅនឹងមិនទាន់ចូលគណៈបកសង្គ្រោះជាតិផងគាត់ថាមនុស្សស្រឡាញ់យុត្តិធម៌សង្គមនិយាយខុសនិយាយត្រូវអញ្ចឹងឬក៏នៅប្រជាពលរដ្ឋនៅប្រចាំភូមិអញ្ចឹងខាងអាជ្ញាធរនេះខាងសង្កាត់ខាងមេឃុំគេដៅថានេះបកប្រឆាំងអញ្ចឹងពេលមានរឿងអយុត្តិធម៌អត់ដោះស្រាយឲ្យហើយបើដោះស្រាយឲ្យគ្នាចាញ់ទោះបីរឿងនោះអយុត្តិធម៌ក៏ដោយឲ្យអ្នកនឹងចាញ់ដោយសារគិតថានៅនឹងគណៈបកប្រឆាំងគេមិនទាន់ចូលទៅប្រឆាំងផងដល់ពេលធ្វើអញ្ចឹងគេចូលទៅគេអត់ទាន់ចូលមួយដល់ពេលធ្វើអញ្ចឹងគេចូលមួយចូលទាំងគ្រូសាចូលទាំងពូជគេចូលទាំងមិត្តភក្តិគេគេខឹងណាគ្រប់ទូទាំងប្រទេសតែងតែមានតិចច្រើនតែងតែមានអញ្ចឹងមេឃុំចៅសង្កាត់នេះគេអញ្ចឹងគេចំណាំមុខទុកអត់ដោះស្រាយដោយយុត្តិធម៌ទេឲ្យតែមិនបាក់គេគេដឹងតែនឹងមិនបាក់ហើយរឿងអារឿងតែរឿងអ្នកស្រែអញ្ចឹងឆ្លោះគ្នាភ្លឺស្រែគោស៊ីស្រូវរឿងអីក៏ដោយដោះស្រាយគឺបកប្រជាជនគេមានបកកាន់អំណាចគេឈ្នះហើយតាមពលរដ្ឋមួយមួយអាហ្នឹងហើយមិនភាពជឿចាប់យើងរើសអើងអត់គិតយុត្តិធម៌អត់គិតដោះស្រាយយុត្តិធម៌ហើយសួរធ្វើចឹងចំណេញអត់កុំច្រឡំមិនចំណេញទេក្រៅពីធ្វើល្អគ្មានអ្វីចំណេញដូចធ្វើល្អទេអាធ្វើមិនល្អចំណេញក៏ចំណេញបណ្ដោះអាសន្នដែរវាគ្មានចំណេញរហូតទេចុងក្រោយកាច់មករឿងល្អតែផ្លូវវីកកុំបោះបង់ផ្លូវត្រង់ឲ្យកាន់យកអបាននេះផ្លូវត្រង់ទៅរហូតកុំចោលតែផ្លូវវីកអត់ឲ្យបោះបង់ពេលជួបអាសន្នពេលចង់ឈ្នះអាចបំពេញម្ដងក៏ប៉ុន្តែមិនអាចបំពេញមួយជីវិតទេហើយបើបំពេញមួយជីវិតក៏មិនអាចឈ្នះមួយជីវិតដែរវាគ្មានទេតែបំពេញមួយជីវិតវិនិច្ឆ័យទៅវិញបាជ័យទៅវិញផ្លូវវីកកុំបោះបង់ផ្លូវត្រង់ឲ្យកាន់យើងផ្លូវវីកកុំអាសន្នកុហកមិនដែលកុហកទេប៉ុន្តែរឿងវាទាល់រឿងនឹងវាចេញចឹងកុហកម្ដងទាញវាឈ្នះទាល់ប៉ុន្តែកុហករហូតចាញ់អាត្មាហើយបោករហូតចាញ់អាត្មាហើយណាអ្នកណាក៏ធ្លាប់ខុសដែរតែសំខាន់ចេះកែត្រឡប់មកវិញណាតើកែមកវិញល្អហើយតើអត់កែទេអត់ទេទៅជួយ share ផងសំខាន់ណាស់កិច្ចការងារនេះសំខាន់មែនទែនធ្វើតែមួយចំណុចនឹងធានាថាបើអនុវត្តបើស្រឡាញ់ប្រទេសជាតិពិតប្រាកដធ្វើតែមួយចំណុចនឹងទេប្រទេសកម្ពុជាល្អធានាទៅមកឥឡូវពិចារណាទៅកុំថាឲ្យខ្ញុំកណាបាភាពអះអាងឥឡូវពិចារណាទៅវប្បធម៌ពុកអលួយវប្បធម៌អយុត្តិធម៌កើតអំពីការអន្តរាគមមិនមែនកើតរឿងមួយមួយទេរឿងមួយមួយមានចំនួនតិចទេបុគ្គលផ្ទាល់ខ្លួនឆ្លោះគ្នាហើយអ្នកនៅពីលើហ្នឹងកាត់ក្តីឲ្យអយុត្តិធម៌តិចតិចទេមានតែចំនួនតិចតែដោយសារអន្តរាគមខុសទំនើបបានមានវប្បធម៌មកអយុត្តិធម៌ច្រើនក្នុងសង្គមណាអយុត្តិធម៌ច្រើនក្នុងសង្គមដោយសារអន្តរាគមណាគេមានខ្សែគេគេមិនហ៊ានស៊ីតែឯងគេឆ្លាតស៊ីតែឯងខ្លាចងាប់ឧទាហរណ៍អាយកដីវត្តអញ្ចឹងវាអត់ហ៊ានស៊ីតែឯងទេវាយកចែកគ្នាបានមកឧទាហរណ៍លូកអីមួយអញ្ចឹងគេចែកគ្នាទៅតាមគ្នាគេអញ្ចឹងទៅណាអញ្ចឹងដល់ពេលការងារអន្តរាគមទៅសេឈ្មោះទៅបាច់អាណាចាំស៊ើបទេត្រូវរាយការណ៍ទៅដោយខ្លួនឯងវាកាត់ថយឯងហើយអ្នកធ្វើសិតតែអ្នកជួយឲ្យត្រូវជួយរឿងខុសជួយបានរឿងខុសប៉ុន្តែជួយសម្រួលកុំឲ្យវាធ្ងន់ពេកមិនជួយយកត្រូវវិញទេរឿងខុសជួយឲ្យនៅតែខុសក៏ប៉ុន្តែសម្រាលទោសខុសជួយសម្រាលទោសមិនជួយអ្នកខុសនឹងឲ្យមកអ្នកត្រូវទេអាអន្តរាគមសម្ងាត់អញ្ចឹងតាកែប្រែស័ក្តិសិទ្ធិផុសតាងស្ថានភាពសពគ្រប់នឹងតាកែប្រែសពគ្រប់នឹងតា ឆ្នៃតាមចិត្តរៀបភ័ស្តុតាងរៀបសាកសីឆ្នៃតាមចិត្តចុះនៅពីក្រោយមានអីហើយដល់ពេលមានជីមានអីចេះគិតល្អទាំងអស់គ្នាអស់លោកអើយមានប៉ុណ្្នឹងហើយអស់លោកអ្នកក្រជាងអស់លោកច្រើនណាស់អស់លោកសូមគិតពិចារណាអ្នកក្រជាងអស់លោកច្រើនណាស់ស្លាប់ទៅគ្មានយកអីបានទៅទេអត់ទេហើយចំណុចមួយទៀតជូនសម្ដេចថាសម្ដេចបង្កើតអ្នកស៊ើបការថ្មីក្រុមស៊ើបការចាស់សម្ដេចប្រើអីក៏ប្រើទៅទុកទីផ្ទាត់គ្នាអីយ៉ាងណាទៅប៉ុន្តែសម្ដេចត្រូវតែបង្កើតក្រុមការងារស៊ើបការរាយការណ៍ឲ្យគ្មានចំណាយបានទេទូទាំងប្រទេសក្នុងមួយស្រុកមានតែម្នាក់គ្រប់គ្រាន់ស៊ើបការរាយការណ៍ពីពិតសម្ដេចចង់ដឹងរឿងព័ត៌មានអីគឺព័ត៌មានពិតហើយសម្ដេចកុំឲ្យដឹងកុំឲ្យគេដឹងថាអ្នកដឹងចិត្តស្និទ្ធមួយតកូលហ៊ុនឬចិត្តស្និទ្ធមួយថ្នាក់ដឹកនាំជាពិសេសជាអ្នករាយការណ៍ឲ្យសម្ដេចអសោះបើថាដឹងហើយអ្នកផ្សេងទៅចាក់ជែកចាក់ស្ករជាមួយលែងបានព័ត៌មានពិតហើយមួយស្រុកមានតែមួយគ្មានចំណាយលុយអីប្រហែលទេដឹងរឿងឧបមាថាគាត់នៅឃុំនេះមួយស្រុកគឺមាន8ឃុំឃុំនោះមានរឿងសម្ដេចឲ្យតែប្រជាពលរដ្ឋអ្នកណាដែលឆ្លាតវៃអាចទទួលការងារនឹងបាននិយាយពាក្យពិតចេះសន្និដ្ឋានចេះអីសពគ្រប់យកមនុស្សល្អយកមនុស្សឆ្លាតយកអ្នកដែលអាចយកជាសាច់ការបានទៅស៊ើបមើលតែបន្តិចនឹងបានព័ត៌មានពិតបាត់ហើយហើយបើសម្ដេចចង់បានពីប៉ូលីសចង់បានពីអាជ្ញាធរវាបានពិតខ្លះពិតខ្លះបើទៅបានពិតច្រើនមានបាក់អីផងណាហើយគាត់គ្រប់គ្រាន់ហើយឧបមាថាអ្នករាយការណ៍ឲ្យសម្ដេចមួយឲ្យប្រាក់ខែ1លានគាត់ធ្វើការងារធ្វើការផ្សេងទៅទោះមានរឿងបានគាត់ទៅរាយការណ៍ទៅឲ្យ1លានអមិននិយាយទេធ្វើងាប់ចោលសម្ដេចងាប់ចោលមិនអីទេបានតែ1លានធ្វើងាប់ចោលគាត់ដេញចំប្រៃប្រពន្ធរស៊ីធ្វើស្រែចការធម្មតាទៅរស៊ីជួយដល់គាត់នៅស្រុកកំណើតរបស់គាត់ធម្មតាទៅគាត់ឲ្យប្រាក់ខែគាត់1លានដល់ពេលតែមានរឿងអីនៅក្នុងស្រុកហ្នឹងគាត់ត្រូវឲ្យដឹងរឿងហ្នឹងហើយតើសម្ដេចចង់ដឹងតើមិនរាយការណ៍ទៅរហូតណាតើរឿងអីដែលសម្ដេចចង់ដឹងអីតើបើសម្ដេចចង់ដឹងច្រើនរឿងក៏ចង់ទៅបើសម្ដេចចង់ដឹងរឿងអីបានចង្អុលប្រាប់ទៅឲ្យមើលទៅមានអស់ស្អីសម្ដេចណាយកប្រាក់ជាតិក៏បានប្រាក់ផ្ទាល់ខ្លួនសម្ដេចក៏មិនខ្វះដោយប៉ុណ្ណឹងណានឹងជួយ share វីដេអូនឹងផងព្រោះវារីកចម្រើនល្អសម្រាប់សង្គមជាតិយើងណាអត់មានប៉ះពាល់បាក់ណាអត់មានអីទេកុំខ្លាចថាប៉ះពាល់បាក់នេះបាក់នោះអត់ទេណាណាកុំភ័យកុំបារម្ភអីអត់មានទេបើមានអីអាត្មាទេអ្នកទូខុសត្រូវនោះណាមានអ្នកសួរណឋានាសិទ្ធិកាណាឋានាសិទ្ធិកាយកមេដៃពាក់ទៅអីពាក់មេដៃនេះចង់ប្រាប់តិចពាក់នេះមិនមែនចង់ប្រកួតចង់អីចឹងទេតែវាជាចិត្តសាស្ត្រមួយបើយើងមិនពាក់អញ្ចេះណាយើងនិយាយទៅគេថាអ្នកដែលស្គាល់អាត្មាហើយអត់អីទេគេដឹងថាអាត្មាជាមនុស្សបែបណាប្រភេទណាទម្ងន់សម្ដីអាត្មាបែបណាក៏ប៉ុន្តែអ្នកដែលអត់ស្គាល់អាត្មារាប់លានអ្នកដែលគេអត់ស្គាល់នោះគេស្មានអាត្មាអ្នកធម្មតានិយាយធម្មតាយល់ទេអញ្ចឹងទាំងមន្ត្រីរាជការទៀតអញ្ចឹងចង់ឲ្យសម្ដីអាត្មានឹងគេយកទៅគិតពិចារណាថាលោកនេះមិនមែនលោកបកនយោបាយនៅក្នុងបកណាមួយទេហើយលោកនេះមិនមែនជាលោកបរិស័ទសាមញ្ញទេលោកនេះជាលោកមានគុណសម្បត្តិក្នុងពុទ្ធសាសនាណា